ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយមិត្តទី1 Diza Ravi Music អុកនូអនិច្ចាមេត្តពូមខ្ញុំចិនរ៉ានីកំស្រៀនជប់យុទ្ធរាជនិងអានវ៉ានីបុរុននិងរតនាឌួងប្រិយមិត្តជាច្រើនរូបដតីទៀតប្រិយមិត្តស្វាគមន៍ចំពោះការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាច័ន្ទវាសនានិងថាវុធីខ្មែរអង្គរបាទខ្ញុំសូមណែនាំរបៀបវរៈជជែកទៅថ្ងៃនេះដូចតទៅទី1គឺបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយផ្សេងផ្សេងមុនឈានចូលទៅដល់ប្រធានបទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាចំនួនលីមការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាមេសាលើការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាល disk ស្ដាប់ហ៊ុនសែនកើតរុកចិត្តថ្ងៃនេះមានប្រធានបទ3សំខាន់ឆ្លើយតបទៅនឹងស្ថានភាពនយោបាយបច្ចុប្បន្ននិងឆ្លើយតបទៅនឹងស្ថានភាពកម្រោលរបស់សម្ដេចអគ្គមហាសេនាបតីជូហ៊ុនសែនទី1រឿងប្រៀបធៀបហ៊ុនសែននិងសមរង្គស៊ីហ៊ុនសែនរឿងបុគ្គលគឺជារឿងធំជាងជាតិរឿងជាតិគឺជារឿងតូចតាចផ្ទុយពីសំរងស៊ីប្រធានបទទី2គឺតើហ៊ុនសែនកំទេចសំរងស៊ីឬក៏ប្រជាជនកំទេចហ៊ុនសែនហេតុអ្វីបានជាប៉ុលពតរលាយប្រិយមិត្តខ្ញុំនឹងលើកយកនៅចំណុចនេះឯប្រធានបទទី3មានចំណងជើងថាហ៊ុនសែនប្រមានអាមេរិកប៉ុលពតប្រកាសប្រយុទ្ធប្រឆាំងជាមួយនឹងចក្រពត្តិអាមេរិកហេតុដូច្នេះគ្មានហេតុផលណាដែលអាមេរិកទៅគ្រប់គ្រងប៉ុលពតដោយពាក្យសម្ដីបោកប្រាស់របស់សម្ដេចតេជោឡើយប្រិយមិត្តនេះគឺជាប្រធានបទសំខាន់ប៉ុន្តែជាថ្មីម្ដងទៀតមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទនេះដើម្បីឲ្យប្រិយមិត្តយើងចូលរួមទស្សនាបានគ្រប់គ្នាប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនារាទៅដល់ទីណាទេវបុត្រមកស្រស់ជីវិតធម្មជាតិការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប្រិយមិត្តថ្ងៃនេះមានរឿងមានគ្រឿងខ្លែង2គ្រឿងខ្លែងនេះគឺដែលមុននឹងបើកឆាកចូលទៅក្នុងប្រធានបទប្រិយមិត្តបើមានកន្លែងដល់គួឲ្យហួសចិត្តក៏ហួសចិត្តទៅចុះបើមានកលែងគួឲ្យឈឺចាប់ក៏ក្រោកឈរទាំងអស់គ្នាហើយបើមានកលែងគួឲ្យអស់សំណោចក៏នាំគ្នាសោចមុននឹងចូលនន្ទ្រានៅក្នុងប្រទេសកម្ពុជាទៅចុះនៅអូស្ត្រាលីនៅកូរ៉េនៅជប៉ុននេះសិតទៅចុះបាទគ្រឿងខ្លែងទី1ហ្នឹងហើយនិយាយអំពីរាសីណាព្រៃវែងស៊ីណាតុយនិងវ៉ានីម៉ាត់ពេជ្រសុបិនរាសីថ្ងៃនេះសម្ដេចលេងរ៉េបរ៉េបជេខ្ញុំជឿថាមិនយូរមិនឆាប់ទេយូជេលីនឹងមានរ៉េបជេ1
នឹងត្រូវបានមិចហើយជាបត់រងវងមុនចូលឆ្នាំថ្មីប្រតិបត្តិចឹងអាចធ្វើបានតើយកប្រសាសន៍ដ៏ខ្ពង់ខ្ពស់ប្រកបដោយគតិបណ្ឌិតដូចឧត្តមអាដាមថ្លៃថ្លាដែលជាមនុស្សបត់ត្រជាសម្រាប់កូនចៅចៅទួតចៅលួតចៅលៀននឹងជាទេវតាចាប់ជាតិមកពិឋានសកៈទេវរាជស្ដេចទេវតាយកទៅរ៉េបសម្រាប់បុណ្យចូលឆ្នាំប្រពៃណីជាតិពីមុនគេធ្លាប់ធ្វើបានគឺរ៉េបកឹមវិសនារ៉េបរឿងអាចកែអាឈាមថោកអញអញអាចវៈឥឡូវហ៊ុនសែនយើងអាចរ៉េបបានណាមែនសេងសាងសេងសេងមានដែរតើគាត់អត់មានអាឈាមឆ្កែអាឈាមថោកតែសាហាវយហ៊ុនសាហាវជាងឃឹមវិសនាទៀតឃឹមវិសនាគ្នាជេបន្តែជេបែបញីដូចអាឆ្កែអាឈាមថោកអានឹងបែបញីទេបើតាពេលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺគាត់លេងអរុនទះបាញ់ក៏ដូចមកកូនវិចកចុយណាអានឹងសិតអាចយកទៅបានណាអសុខារារឿងល្អល្អមែនទេខ្ញុំថាអេថ្ងៃនេះសម្ដេចលីងរ៉េបមកតំភឹងមនុស្សចាស់ហ្មងខ្ញុំជឿថាវាមិនអីទេប្រិយមិត្តអ្នកយកទៅនុតរតនាបាទប៉ុន្តែគ្រឿងខ្លែមួយដែលសម្ដេចគាត់និយាយរឿងរិស័យបើថារិស័យគាត់ខ្ពស់ណ៎នេះរិស័យឯងវាមិនដល់អញទេមែននេះខ្ញុំថាតាមគាត់ឯណាខ្ញុំខ្ពើមពាក្យនោះឲ្យខ្ញុំអត់ដែរអប់រំកូនចៅមិត្តភ័ក្តិបងប្អូនហើយក៏មិនដែលលើកទឹកចិត្តឲ្យបងប្អូនជេរដែរគឺរឿងបងប្អូនជេរជារឿងឯកជនរបស់បងប្អូនទេនេះហើយក៏ខ្ញុំមិនលើកទឹកចិត្តមិនអប់រំគេហាមមិនឲ្យជេរហើយខ្លួនឯងទៅជេរអាហ្នឹងគឺជាគំរូមែនទេរ៉ាម៉ូសគឺជាគំរូបើកាលណាយើងជេរហើយយើងជាគំរូនៃការជេរហើយយើងមិនបាច់ទៅប្រាប់គេថាណែហើយកុំជេរណាហើយយើងជេរហ្នឹងវាជាគំរូហើយប្រិយមិត្តអាគំរូហ្នឹងវាមានឥទ្ធិពលជាងពាក្យសម្ដីបាទអញ្ចឹងកាលនេះគាត់និយាយរឿងរិស័យគាត់ថាណែរិស័យអ្នកដតីហ្នឹងវាអន់រិស័យគាត់ហ្នឹងវាខ្ពស់អាណាជេរគាត់ណាគឺត្រូវងប់ត្រូវផ្ទះបាញ់ឬក៏ងប់ខ្លួនឯងមកមិនគាត់ទេប្រិយមិត្តខ្ញុំនិយាយអំពីរិស័យបន្តិចតើគេសំគាល់ថារិស័យខ្ពស់និងរិស័យដាក់តាមរយៈអវ័យអវ័យអវ័យទាំងអស់និយាយវាត្រូវតែមានសញ្ញាសំគាល់មែនទេមិនអាចជាថាថាបានទេគេអាចសំគាល់ថាអ្នកនោះធាត់ឬអ្នកនោះស្គមគេអាចសំគាល់ថាអ្នកនោះសប្បាយឬអ្នកនោះកើតទុកណាយីឆេងលីមទៅលើអ្វីឥឡូវខ្ញុំសួរប្រិយមិត្តតែមួយបាត់ចំណេះដឹងទូទៅគ្រឿងខ្លែងទី1ជជែកឲ្យរៀងយូរបន្តិចមែននេះដើម្បីឲ្យប្រិយមិត្តយើង share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតពីព្រោះម៉ោងនេះអាចមានម៉ោងជន់គ្នាច្រើនអញ្ចឹងតម្រាំតែបងប្អូនយើងចាក់ចេញណាផាន់សុកមនីចាក់ចេញមកទូរទស្សន៍សោនតារាដើម្បីបានចំណេះដឹងបាទតើគេសម្គាល់លើអីប៊ុនធឿនប៊ីឈីវនេះនីរតនីរតនីណាសុំម្នាក់បានណាបើវែងពេកណាបងតារាហៀងតើរិស័យខ្ពស់ឬរិស័យទាបគេសម្គាល់លើអ្វីណាហឹមផុលត្រូវឃើញត្រូវធ្វើល្អជានិច្ចណាកូនការឃើញអញ្ចឹងការឃើញទលំទលាយឃើញយ៉ាងម៉េចមែនទេចាន់វាសនាតារានឹងតិចទៀត
ត្រូវរន្ទះបាញ់ហើយសាធុបាទបើសិនជាខ្ញុំត្រូវបានរន្ទះបាញ់មែនណាណាគឺពិតជាមានមោទនភាពមិនចឹងស្លាប់នៅក្នុងដៃនៅក្នុងភាសាចិនណាបងហុកឈៀងអានទឹកមុខណាអូគេអានទឹកមុខ100ពិន្ទុ100ពិន្ទុនេះនៅក្នុងរឿងចិនគេថាបានស្លាប់នៅក្នុងកណ្ដាប់ដៃអ្នកក្លាហានគឺជាចៃតគឺជាកិត្តិយសខ្ពស់បំផុតមានអ្នកក្លាហានណាយុទ្ធគេហៅថាអ្នកក្លាហានខ្លាំងមុននឹងស្លាប់ណាសុកចិត្តងើបទៅច្បាំងបើនៅកងទ័ពគេថាបើបំណាច់មកខ្លួនឯងកាន់ទ័ពកាន់តែហ៊ានធ្វើសង្គ្រាមត្រូវស្លាប់ក្នុងសមរភូមិបើស្លាប់នៅផ្ទះគឺអន់ចិត្តហ្មងមែនទេអាអានឹងគឺវាអញ្ចឹងហើយបើបានស្លាប់ក្រោមដៃនាយករដ្ឋមន្ត្រីទៀតណាអានឹងរដ្ឋមន្ត្រីភាពបើសិនជាសម្ដីរបស់ហ៊ុនសែនថាសូនារាអានផ្ទះបាញ់ស្រាប់ផ្ទះបាញ់ប៉ាំងអានឹងមន្ត្រីភាពប្រិយមិត្តមិនងាយមាននរណាស្លាប់ក្រោមដៃនាយករដ្ឋមន្ត្រីផ្ទាល់ទេបើស្លាប់យើងស្លាប់ពលក្ដួចស្លាប់គ្រោះថ្នាក់ចរាចរណ៍មិនស្មើស្លាប់ក្រោមមាត់នាយករដ្ឋមន្ត្រីមិនចឹងលើទឹកមុខពេជ្រសបិនម៉ែណាដាលីអុយឥឡូវយើងកុំអាលតតាំងរឿងនេះព្រិជមិត្តពាក្យថារាសីខ្ពស់និងរាសីឡើងណាគេសំដៅទៅលើលក្ខណៈ2យ៉ាងគឺទឹកមុខទី1កណាគេនិយាយអំពីទឹកមុខគេនិយាយអំពីអកប្បកិរិយានិងកាយវិការពូទឹកមុខជាផ្នែកមួយនៃការសម្ដែងកាយវិការទី2គឺពាក្យសម្ដីបងប្អូនមានធ្លាប់ឃើញអ្នកសប្បាយចិត្តមានធ្លាប់ឃើញអ្នកដែលរីករាយឈ្នះរង្វាន់ឬក៏រើសបានមាសស្រែកជេរបចោដកក្បិតដេញកាប់គេទេឥឡូវខ្ញុំសួរបងប្អូនស្រាប់តែអង្គុយអង្គុយមកស្រាប់តែឈ្នះឆ្នោតមួយលានដុល្លារបងប្អូនអើយឈ្នះឆ្នោតមួយលានដុល្លារហ្នឹងអានផ្ទះបាញ់អាងប់អាចវ៉ាអាគុកអានផ្ទះបាញ់អង្គក់ចវ៉ាណាក្បិតចាំនឹងកាប់តែភូមិចោទាំងអស់អញកាប់អើយអញសកត់វាពីមិនដែលទេមនុស្សបើកណាសបាយទឹកមុខវាស្រស់វាញញឹមវាសោចវាពោលពាក្យល្អល្អហ្នឹងណាគឺពោពេញទៅដោយសេចក្តីឃ្លាវខ្លាជូនពរចុះចំណែកសម្ដេចអគ្គមហាសេនាបតីនាយោហ៊ុនសែនព្រះជាមិត្តមើលទៅគាត់មើលបើនិយាយមកមុខគាត់នឹងគឺដល់កហើយណាមុខសម្ដេចនឹងគឺថាបើសិនជាមើលចិត្តទៅណាមុខក្មេងយំមិនបន្តាចិនក្មេងវាធម្មតាបាទធម្មតាដូចព្រមមាញ់គាត់និយាយរឿងយ៉ាចំនួនគេថាពេលលេខខោនលេខខោនខ្មែរក្រហមបាញ់មកធ្វើសង្គ្រាមហើយយ៉ារត់ដែររត់ចេញពីរោងដល់តែពេលរត់ចេញពីរោងប្រជាជនរត់កិច្ចខ្លាចគ្របគេចាប់បានដែរនៃ3កូនដល់តែពេល3កូននឹងទៅកូននឹងខ្ទប់មាត់កុំឲ្យវាយំខ្ទប់មាត់ទេកុំឲ្យវាយំពីណាគេខ្ទប់ទេយ៉ាយ៉ាវានៅវាក្រោយខ្នងវាខ្ទប់មាត់មិនបានម្ដាយជួយតែលាក់កូនណាកូនណាឲ្យកុំយំអញមិនបានកូននឹងយំទេបកាច់យកកូននឹងវា3ដាក់ស្មាទៅក្រោយទៅណាហើយយ៉ាវានៅវាក្រោយខ្នងយ៉ាថាមុខហ៊ុនសែននេះគឺថាមុខដូចយ៉ាក្រុនឈាមបើយ៉ាខ្លះមុខទៅមើលគួយមើលទៅថាគួយមានអំណាចហ្មងប៉ុន្តែបើមុខសម្ដេចតាជួណាគឺគេហៅថាយ៉ាក្រុនឈាមមិនអញ្ចឹងបងប្អូនអានឹងយើងមើលមុខយ៉ាបើកាយវិការវិញគឺចប់ហើយចងេងចងាងយ៉ាចងេងចងាងមែន
យើងមើលកាលពីមានដែរមានសម្ដេចសង្ឃខូបកំណើតសម្ដេចសង្ឃយកចេញមកចេញចាចេញចាយថាដូចអាហ្នឹងដូចនិមិត្តរូបឲ្យហ៊ុនសែនដែរបងប្អូនធ្លាប់មើលអាហ្នឹងគឺចេញចាចេញមកតែម្ដងចំណុចនឹងមួយឥឡូវយើងមើលពាក្យសម្ដីពាក្យសម្ដីរបស់គាត់ពួកបងប្អូនណាសកុនធិរៈឡុងសកុនធិរៈឡុងគាត់មានអាចមានក្រមសិល្បៈយកទៅរ៉េបបានណាបត់រំវងឆ្នាំថ្មីមានសាយមិត្តរីអាកុបអញ្ញវៈអាកុបអញ្ញវៈអន្តះបាញ់អាកុបអញ្ញវៈអន្តះបាញ់ក៏ដូចមកកូនបិចប់ក៏ចុយអាហ្នឹងយើងហើយក្រោយមកទៀតកាត់តចុងក្រោយថាសូមអប់រំសិស្សគ្រូទាំងអស់អប់រំសិស្សឲ្យមានសីលធម៌និងគុណធម៌អើយើងយកអាហ្នឹងមកដាក់នេះបងប្អូនណាអ្នកចេះកាត់យកអាជីរ៉េបហ្នឹងហើយចុងក្រោយយកសារសម្ដេចថាសូមឲ្យប្រជាជនខ្មែរនឹងមានសិលធម៌ហើយនឹងគុណធម៌យើងយកអាហ្នឹងមកដាក់មកពាក្យសម្ដីហើយនឹងទឹកមុខរបស់ហ៊ុនសែនណាណាគឺយេអ៊ុនកប់មិនមែនយោនដាក់ទេមុខសូនរ៉ាបងប្អូនណាឥឡូវបងប្អូនមើលមុខសូនរ៉ាមើលសំនឹងផ្ទះបាញ់ហ៎បើនិយាយជះពលឺម្ដងឃើញសប្រិយមិត្តទៅជួបគ្រប់គ្នាគេថាលោកគ្រូឃើញតែក្នុង Facebook ឃើញក្រៅណាមិនគួរអត់នេះចឹងឃើញក្នុង Facebook សណាខ្ញុំថាថ្ងៃនេះអត់សឯងតែទឹកមុខធម្មជាតិបងប្អូនណាអលងណារត់ជាប់មុខមួយក៏អត់មានមុនក៏អត់មានបើនិយាយពីឈាមនៅលើគោកមុខស្បែកខ្មៅខ្មែរអង្គរណាអត់មានខ្មៅយកក្រុនឈាមទេបើនិយាយប្រៀបធៀបមុខសោនរាហើយនឹងមុខសម្ដេចតេជោណាគឺសោនរាអត់មានយេអ៊ុនដាក់ទេយេអ៊ុនឡើងហើយយេអ៊ុនហោះបើហ៊ុនសែនអត់យេអ៊ុនដាក់ត្រូវហើយយេអ៊ុនកប់មិនបានចឹងលោកគ្រូប្រិយមិត្តអាចច្បាស់ជាអាចសួរថាហេជុំសវណ្ណីមិនទៅយេអ៊ុនកប់នឹងអាយេអ៊ុនដាក់គាត់ធ្លាក់លើដីតាអាយេអ៊ុនកប់នឹងធ្លាក់ទៅបាត់ហ្នឹងកប់នៅក្រោមដីធម្មតាណាគង់បញ្ញាមនុស្សដែលយេអ៊ុនឡើងឯណាទឹកជិះស្រេចយកជេរបចោទឹកមុខដូចជាយកក្រុនឈាមចឹងវាអត់មានមួយរិស័យបាទតែប្រិយមិត្តគ្រឿងខ្លែងទី2ណាលក្ខណៈប៉ាន់មានគេផ្ញើសារមកខ្ញុំហើយខ្ញុំបានទៅអានដែរនេះអត្ថបទកាសែត The Cambodia Daily ខ្ញុំនៅបារាំងភ្ញាក់ពីគេងមកឃើញគេដាក់ថាគេសួរថាហេលោកគ្រូណាឮថាមានតំណាងយុវជនគណៈបកសង្គ្រោះជាតិនិងយុវជនគណៈបកប្រជាជនទៅឡើងធ្វើណាតបមូលនៅវេទិកា The Cambodia Daily ផងខ្ញុំក៏ឃើញខ្ញុំអានខ្ញុំខ្លាចគេកាត់តពីព្រោះខ្ញុំមនុស្សច្បាស់លាស់ខ្ញុំក៏ចុចវាយឈ្មោះ The Cambodia Daily មែនទេសាក់ក្រវ៉ាអែមដើម្បីទៅមើលឃើញមែនខ្ញុំថាអូការប៉ិតដែរពេលដែលឃើញហើយខ្ញុំដឹងថាអូណែនខ្លាំងខ្លាយទេប្រិយមិត្តគ្រាន់តែខ្ញុំឃើញអញ្ចឹងខ្ញុំអត់ទាន់អីទេពួកទាន់ងើបពីក្រែផងនៅគេងច្រឡោយនេះនេះខ្ញុំទុកសិនព្រោះអានេះទុកធ្វើគ្រឿងខ្លែមសម្រាប់ប្រធានបទនេះស្រាប់តែខ្ញុំ scroll Facebook មើលទៅឃើញគេបដិសេធគ្រប់តែគ្នា
ឃើញគេបដិសេធគ្រប់តែគ្នាណែគេថាទេមានឯណាអត់មានតំណែងអីសង្គ្រោះជាតិទេមិនមែនទេជាខ្លះថាជន់បង្កប់ខ្លះថាជន់បំរើប៉ុន្តែខ្ញុំអខ្ញុំប្រិយមិត្តខ្ញុំអហងខ្ញុំគ្រាន់ឃើញអញ្ចឹងខ្ញុំថាអីយ៉ាគណៈបកសង្គ្រោះជាតិយើងកំពុងតែដំណើរការហើយតើណោហ៊ុនសែនណាហ៊ុនសែនរិស័យកប់មិនមែនមកជន់ទេចូលកប់3ជន់ហើយចរិយាបុណ្យអាមិចបានថាសោណារាគេប្រឆាំងគ្រប់គ្នាអាយសោណារាបែរទៅជាអទៅវិញទៅទៅសុបាយចិត្តអេសម្ដេចគាត់និយាយថ្មីថ្មីនេះទៀតខ្ញុំនិយាយរឿងកំតិចណាបើថានឹងកំតិចណាគណៈបកសង្គ្រោះជាតិឲ្យខ្ទេចដោយប៉ុលពតមួយនឹងកំតិចឲ្យខ្ទេចសរសៃឈាម2ជួប1វាយ1ជួប2វាយ2 3ទោះជាឯងទៅដល់កលៀតណាចង់ប្រជុំក្នុងឡានក៏ដោយក៏អញដឹងដែរ4ទោះជាឯងនិយាយទូរស័ព្ទ5ទោះជាហូបនំបញ្ចុកចាប់ពី2អ្នកឡើងទៅក៏ត្រូវតែចាប់វាដែរ6មានន័យថាឲ្យតែចេញរូបភាពគណៈបកសង្គ្រោះជាតិហ៊ុនសែនត្រូវតែកំតិចមានតែក្រុមលុកក្បាលចុះចូលសំសិតធ្វើនយោបាយមួយប៉ុណ្ណោះដែលអាចធ្វើនយោបាយបានដល់ស្រាប់ឥឡូវស្រាប់តែឃើញមានបុគ្គលម្នាក់នៅក្នុងប្រទេសកម្ពុជាចងកវាត់កតែងតាំងខ្លួនឯងជាយុវជនសង្គ្រោះជាតិអានឹងយើងមិនហំហាជីវិតមានន័យថាបើសិនជាណែគណៈបកសង្គ្រោះជាតិនឹងណែបិទដូចហ៊ុនសែនមែនណាងាប់អនុដឹកគុកបារាយមកទៅមកចឹងយេមិនគូហ៊ាននិយាយថាគណៈបកសង្គ្រោះជាតិទេយូក្អេងក្អាងម៉ែមែនវុទ្ធិវ៉ាន់ហើយយើងមកចឹងហ៎ហើយមិនគូក្អេងក្អាងម៉ែអាបាទនេះវាតតែគណៈបកប្រជាជនអ្នករៀបចំអានេះងាយបំផុតតែយុនវិញជាតិខណ្ឌសវ៉ាន់មានអីពិបាកយល់មែនទេអញ្ចឹងយើងបើសិនជាយើងឃើញអាហ្នឹងណាហ៊ុនសែនជួបពីមុនមានតូរទូឥឡូវមានសោនតារាសោនតារាស្រាតខោចេញរាល់ថ្ងៃហ្នឹងបងប្អូនមើលកម្មវិធីអីថាគេថាតំណាងហ្នឹងសែនយុទ្ធរីឃើញហ៊ុនសែនថាឃើញមួយកំតិចមួយឃើញពីរកំតិចពីរអញ្ចឹងអាមួយនឹងទីជាប់គុកបាត់ណាខ្ញុំគ្រាន់តែប្រាប់យកបនទេកុំទៅក្លាហានពេកណាណែខ្ញុំផ្ដាំសម្បាច់ហ៊ុនសែនផងសម្ដេចតេជោអាឥឡូវនៅស្រុកខ្មែរមានតំណាងគណៈបកសង្គ្រោះជាតិមិនស្រួលកំពុងនិយាយនៅខេមរៈដេលីហីម៉េចក៏មិនទៅកំតិចអាម៉េចបានវាអញ្ចឹងវាដោយសារតែអ្នកនោះវាទាល់តែជាមនុស្សរបស់គណៈបកប្រជាជនហើយវាទាល់តែគណៈបកប្រជាជនឲ្យសម្ដែងបំបែកបំបាក់ដូចតែខ្ញុំថាក្រុមអាត្រឹមត្រូវគឺជាមនុស្សរបស់គណៈបកប្រជាជនទេតែនិយាយរឿងអីទៀតខ្ញុំតើខ្ញុំភ្ញាក់ផ្អើលដែរប្រិយមិត្តវាថាភ្ញាក់ផ្អើលល្មមខ្ញុំថាអញដល់ថ្នាក់ហ្នឹងហើយអញ្ចឹងប្រិយមិត្តមែនទេរឿងនេះយើងអត់បាច់ចាំទៅឈឺចាប់កើតទុកអីទេប្រិយមិត្តជាប់គុកហើយខ្ញុំជឿថាមិនស្រួលស្អែកទេណាឬក៏យប់នេះបូនសែនក៏ចុះចិត្តចាប់យប់ហ្នឹងណាអ្នកដែលតាំងខ្លួនជាសង្គ្រោះជាតិសង្គ្រោះជាតិណាហ៊ុនសែនថាងប់ហើយនរណាដែលធ្វើនយោបាយក្នុងនាមសង្គ្រោះជាតិគឺខុសច្បាប់ត្រូវតែកំតិចចាំមើលឥឡូវកំតិចណែ
កំតិចភញើកិត្តិយសរបស់ដេខេមបាឌីដេលីអត់នឹងឈ្មោះស្អីខ្ញុំអត់ស្គាល់មនុស្សវាកប៉ិកកប៉ុកពេកគណៈបកប្រជាជនបញ្ជូនមនុស្សកប៉ិកកប៉ុកពេកបើថាមនុស្សនោះពោលទៅសមត្ថភាពរៀងទំនងតិចមកហើយសមត្ថភាពត្រឹមខំវាស្នាអីចាំបញ្ជូនមកណាសមត្ថភាពត្រឹមឈឹមផលវរុននេះណាសំបីសមត្ថភាពត្រឹមបិញថិញណាណាជួបសូនតារាណាបើរួញដូចកូនមន់រួញដូចកូនមន់អត់សក់ខំទុកសក់កតុយដើមពីក្រោយណាជួបសូនតារាជ្រុះសក់អាកតុយដើមពីក្រោយបាត់បិញថិញហើយសំបីតងកវាងគ្រាន់តែជួបសូនតារាណាស្វិតដូចកដលត្រាំស្រាថាទៅវាអត់កើតទេខ្ញុំគ្រាន់តែជូនសម្ដេចថាចេះទៅបើនេះកុំភ្លេចចាប់វាក្មិននឹងមួយផងគណៈបកសង្គ្រោះជាតិរលាយហើយបើនេះមើលឥឡូវសម្ដេចមើលអាមួយវាក្មិននៅខេមរៈដេលីណាកំពុងតែតាំងខ្លួនឯងជាយុវជនសង្គ្រោះជាតិប្រើប្រាស់សង្គ្រោះជាតិណាអេបើថាសូនតារាថាបានពួកសូនតារានៅក្រៅប្រទេសខ្ញុំហ៊ុនសែនមកចាប់ខ្ញុំមិនបានហ៊ុនសែនទៅចាប់កូរ៉េមិនបានហ៊ុនសែនទៅចាប់អ្នកអាមេរិកមិនបានបើថាអ្នកនៅខ្មែរក៏អោកអោកតាក់កវ៉ាត់កហើយប្រកាសខ្លួនផ្ទាល់គេងសម្ដេចក្បត់សន្យាហើយគេងសម្ដេចថាជួប1ចាប់1ជួប2វាយ2ជួប3វាយ3ហើយចុះឥឡូវមិនក៏ទៅធ្វើអញ្ចឹងហើយយើងត្រូវកើតទុកតើអត់កើតទុកទេមិនបានសម្ដេចមិនរស់រឿងសម្ដេចទទួលស្គាល់ថាមានសង្គ្រោះជាតិមែនណារស់បុនឡូអបអសាទរអបអសាទរនេះថ្ងៃនេះយើងមានវាក្មិនយុវជនតំណាងឲ្យគណៈបកសង្គ្រោះជាតិវាជាសញ្ញាវាបញ្ជាក់ផ្ោះតាំងយ៉ាងច្បាស់ថាពាក្យដែលហ៊ុនសែននិយាយគឺបោកប្រាស់ទាំងស្រុងដែលថាជួបមួយកំតិចមួយជួបពីរកំតិចពីរហើយពាក្យដែលហ៊ុនសែនថាគណៈបកសង្គ្រោះជាតិធ្វើសកម្មភាពមិនបានទេគឺខុសទាំងស្រុងហើយពាក្យសម្ដេចដែលនិយាយថាគណៈបកសង្គ្រោះជាតិរលាយទៅហើយគឺវាខុសទាំងស្រុងហេតុអីពីព្រោះយើងមានតំណាងយុវជនរបស់គណៈបកសង្គ្រោះជាតិកំពុងតែធ្វើវាក្មិនជាមួយនឹងយុវជនគណៈបកប្រជាជននៅកសាទនៃខេមបូឌាដេលីអតាក់នៅស្ទើរភ្លើងណាស់សម្ដេចអើយតែចាំនិយាយអញ្ចឹងណាខ្លះគេថាអេលោកគ្រូនិយាយអញ្ចឹងសម្ដេចចាស់ហើយថាចុះចាស់លូលែកស្រេងលូលែកស្រេងគាត់ចាស់មែនប៉ុន្តែស្មារតីមិនរឹងដូចសូនតារាឯណាមែនទេម៉ាកុំយកអាយុមកវាស់ដូចយកអាយុមកវាស់ហ្នឹងវាអត់ត្រូវទេហើយកាលហ៊ុនសែនគាត់ឈ្នះប៉ុលពតណាគឺហ៊ុនសែនអាយុប្រហែលសូនតារាហ្នឹងហើយប៉ុលពតអាយុស្មើហ៊ុនសែនហ្នឹងឯងនេះឥឡូវប៉ុលពតស្លាប់បាត់ដុតកង់ឡានឥឡូវយើងឈានចឹងអានឹងរឿងគ្រឿងខ្លែងទី2ប្រិយមិត្តមនុស្សកំសត់និងរស់បុនឡូសម្ដេចនិយាយជន់ខ្លួនឯងអញ្ចឹងប្រិយមិត្តដាក់សំនួរសួរថាហេលោកគ្រូនិយាយនឹងលេងនិយាយប៉ិតបើហ៊ុនសែនប្រកាសកំតិចចាប់រហូតសំបីតែយើងសរសេរ Facebook ណាដាក់សរសេរ Facebook ក៏ហ៊ុនសែនទៅចាប់ដល់ផ្ទះហើយចុះនេះតាំងខ្លួនជាយុវជនសង្គ្រោះជាតិហ៊ុនសែនអត់ចាប់ហើយនិយាយនៅស្រុកក្បែរទៅទៀតអានឹងវាជាមនុស្សរបស់ហ៊ុនសែនទេឲ្យច្បាស់កន្លែងនេះចប់ណាប្រិយជំនិតណាចូលឈានចូលទៅដល់ប្រធានបទទី1ពិសិដ្ឋ Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប្រធានបទទី1ហ៊ុនសែនខូចឆ្លាតគេហៅថាខូចឆ្លាតមិនខូច
ល្ងងឯងដែលខ្ញុំដាក់ប្រធានបទថារឿងបុគ្គលគឺចំពោះទស្សនៈខ្ញុំអានេះទស្សនៈខ្ញុំហើយខ្ញុំនិយាយសង្កេតមើលសំរងស៊ីវិញមិនមែនដែលឮសំរងស៊ីគាត់និយាយផ្ទាល់មាត់ទេប៉ុន្តែខ្ញុំសង្កេតអកប្បកិរិយាសំរងស៊ីនិងអកប្បកិរិយាហ៊ុនសែនទស្សនៈខ្ញុំរឿងបុគ្គលទោះជាធំប៉ុណ្ណាក៏ដោយគឺជារឿងតូចរឿងជាតិទោះជាតូចប៉ុណ្ណាក៏ដោយគឺជារឿងធំឥឡូវបងប្អូនមើលតើសូនារ៉ាដែលទៅប្តឹងផ្ដល់ណេះខឹងបងប្អូនអ្នកជេរបចោលនៅក្នុង Facebook ទេអត់ទេហេតុអីសូនារ៉ាមិនដែលទៅប្រតិកម្មនឹងបងប្អូនដែលជេរបចោលទេគ្រាន់តែបសុឲ្យតបជូនតាមសំណើប៉ុន្តែសូនារ៉ាប្រតិកម្មទៅនឹងការលុបបិណ្ឌទៅនឹងការលុបសមុទ្រទៅនឹងការលុបព្រៃឈើកាប់បំផ្លាញព្រៃឈើជីករ៉ែនេះសម្បទានទៅនឹងការបំភ្លេចបំផ្លាញពុះដីលុបណាអានឹងខ្ញុំបំផ្លាញរឿងចុះហេតុអីបាននេះខ្ញុំមិនប្រតិកម្មរឿងបុគ្គលសុំទោសប្រិយមិត្តសំឡេងឆ្លងចូលតិចបាទហេតុអីបានជាខ្ញុំមិនប្រតិកម្មរឿងបុគ្គលខ្ញុំដោយសារជាទស្សនៈរបស់ខ្ញុំរឿងធំប៉ុណ្ណាក៏ដោយឲ្យតែរឿងបុគ្គលចាត់ទុកជារឿងតូចកពេកកប៉ុងកកប៉ុងអត់សំខាន់ដោះស្រាយតាមបុគ្គលអត់យកមនុស្សទូទាំងប្រទេសមកពាក់ព័ន្ធឯរឿងជាតិទោះជាតូចយ៉ាងណាក៏ដោយគឺជារឿងធំអានឹងគឺទៅចាំចឹងឥឡូវយើងមើលហ៊ុនសែនវិញហ៊ុនសែនរឿងជាតិធំប៉ុណ្ណាក៏ដោយគឺជារឿងកពេចកប៉ុកបងប្អូនឥឡូវយើងឃើញទេតើហ៊ុនសែនដែលប្រតិកម្មរឿងចិនបុកខ្មែរងាប់ទេអត់ទេតើហ៊ុនសែនដែលប្រតិកម្មរឿងចាក់បឹងទេអត់ទេតើហ៊ុនសែនដែលប្រតិកម្មរឿងចាក់សមុទ្រទេប្រតិកម្មបោកលុបដដែលតើហ៊ុនសែនឥឡូវនេះប្រតិកម្មរឿងចាក់លុបទលីបសាទេអត់ទេមិនចឹងពាក្យចចាមអារម្មណ៍ថាកូនគាត់អ្នកចាក់កូនគាត់អ្នកដើរបើលោកប្រធានសំរងស៊ីគាត់ថាតើកូលក្រុមគ្រូសាហ៊ុនសែននេះណាគឺដើរយកទ្រព្យសម្បត្តិមកឲ្យតែឃើញអុកញ៉ាណារកស៊ីមានរកស៊ីបានរកវិធីប្លន់គេហើយបើថាដីកន្លែងណាឡើងថ្លៃអត់ប្រើខ្លួនឯងទេអានេះយោងតាមលោកប្រធានសំរងស៊ីគាត់ថាអត់ប្រើឈ្មោះខ្លួនឯងទៅប្រើឈ្មោះជាផាន់ជាភូជាផោជាផោមីណាហ្នឹងដើម្បីទៅយកដីអញ្ចឹងហើយបានបងប្អូនឃើញអាចាក់បឹងអាចាក់លុបសមុទ្រអាចាក់លុបទលេអាចាក់លុបព្រៃឈើវៃភ្នំអីហ្នឹងណាយើងមើលអត់មានឃើញហ៊ុនសែនទេប៉ុន្តែតើនរណាអាចដឹងថាអ្នកនោះគឺជាទ្រព្យសម្បត្តិរបស់ហ៊ុនសែននិងក្រុមគ្រួសារនិងប្រពន្ធរបស់គាត់យើងមើលអត់ដឹងទេអញ្ចឹងបើយោងតាមប្រធានសំស៊ីណាអារឿងជាតិមួយទាំងមូលហ៊ុនសែនម្ដាយយកមកខ្វល់នេះរឿងជាពិសេសប្រិយមិត្តរឿងនេះរឿងបាត់ EBA ប្រិយមិត្តបាត់ EBA ជារឿងជាតិទោះបីជាអ្នកឯងនិយាយថាវាមិនងាប់ក៏ដោយប៉ុន្តែវាបាត់លុយអា EBA បូកនឹង GSP នឹងសរុបទៅ1000លានដុល្លារទោះជាហ៊ុនសែនអាចរស់បានអាចរកអ្វីមួយមកផ្គុំមកជំនួសវាបានបណ្ដោយប៉ុន្តែឥឡូវយើងសួរមើលចុះហេតុអីបានយើងចាំមិនបានបើយើងយកអានឹងហើយយើងរកអាផ្សេងទៀតមកបកតទៅវាមិនមែនទេអានឹងគេហៅថាក្បត់ជាតិមែនទេកាលីនិងគុនធាក្បត់ជាតិហេតុអីបាត់ EBA
បាត់លុយជាតិបាត់ការងារបាត់ចំណូលរបស់រដ្ឋហើយគាត់ថាបាក់កុំខ្វល់បាត់អីបាត់ទៅស្រាប់តែខ្វល់ទៅខ្វល់រឿងពាក្យចចាមអារាមរឿងក្រុមគ្រួសារគាត់រឿងក្រុមគ្រួសារគាត់អញ្ចឹងយើងត្រូវដាក់សំណួរសួរថាតើហ៊ុនសែនបច្ចុប្បន្នហ្នឹងធ្វើនយោបាយហ្នឹងដើម្បីការពារអំណាចខ្លួនឯងការពារលុយខ្លួនឯងនិងការពារក្រុមគ្រួសារឬក៏ធ្វើនយោបាយការពារជាតិនិងប្រជាជនបើហ៊ុនសែនធ្វើនយោបាយការពារអំណាចខ្លួនឯងនោះមានន័យថាឲ្យតែអ្នកណារះអំណាចឧទាហរណ៍ទឹះអំណាចទោះជាត្រូវសម្លាប់ក៏ត្រូវសម្លាប់ដែរនោះណាដែលបណ្ដាលមុខរបរការងារក្រុមគ្រួសារទ្រព្យសម្បត្តិទឹះចង់សម្លាប់ក៏សម្លាប់បានដែរណានោះណាដែលប៉ះពាល់ក្រុមគ្រួសារចង់សម្លាប់ក៏សម្លាប់បានដែរឧទាហរណ៍ថាបើគាត់ធ្វើនយោបាយដើម្បីតែការពារអនុពីព្រោះមនុស្សបើកាលណាយករឿងបកគលក្រុមគ្រួសារទៅធំជាងរឿងជាតិហើយណានឹងសម្លាប់ជាតិទាំងមូលដើម្បីក្រុមគ្រួសារខ្លួនឯងនឹងសម្លាប់ជីវិតសេដ្ឋកិច្ចជីវភាពប្រជាជនកម្ពុជា16លាននាក់ដើម្បីសេចក្តីសុខក្រុមគ្រួសាររបស់ខ្លួនឯងសួរតើយើងមើលឃើញយើងត្រូវការមនុស្សបែបនឹងដែរអត់អត់ចុះហេតុអីដូចចំនួនប៉ុលពតប៉ុលពតកាន់អំណាចប៉ុន្តែមិនឈ្នះទឹកចិត្តប្រជាជនអានឹងទី1អញ្ចឹងសរុបសេចក្តីមកហ៊ុនសែនទោះជារឿងបុគ្គលតូចប៉ុណ្ណាក៏ដោយចាត់ទុកជារឿងធំឯរឿងជាតិទោះជាធំប៉ុណ្ណាក៏ដោយចាត់ជារឿងកប៉ែកកប៉ុកឥឡូវយើងប្រៀបធៀបសំរងស៊ីបងប្អូនខ្ញុំណាតាំងពីស្គាល់សំរងស៊ីមកស្គាល់សំរងស៊ីមកខ្ញុំអត់ដែលឃើញសំណេរដោយផ្ទាល់ឬវោហារសាសដោយផ្ទាល់ដែលសំរងស៊ីប្រតិកម្មទៅនឹងរឿងបុគ្គលរបស់គាត់ឡើយអ្នកដែលជេរសំរងស៊ីអ្នកដែលចោទសំរងស៊ីអ្នកដែលអត់ចេះខ្វះអ្នកដែលវាយប្រហារសំរងស៊ីមិនត្រឹមតែជេរសំរងស៊ីលេងដល់ពូជលេងដល់ឪម៉ែដូនតាសំរងស៊ីទៅទៀតក៏សំរងស៊ីមិនដែលស្គៀបនៅក្នុងចិត្តទេខ្ញុំចាំតែមើលឃើញតែសំរងស៊ីប្រតិកម្មអត់អត់មូលហេតុអីប៉ុន្តែបងប្អូនឃើញសំរងស៊ីប្រតិកម្មរឿងអីប្រតិកម្មរឿងអយុត្តិធម៌សង្គមប្រព័ន្ធតុលាការប្រតិកម្មរឿងការកាប់បំផ្លាញព្រៃឈើប្រតិកម្មរឿងការបំផ្លាញធនធានធម្មជាតិលុបបឹងលុបសមុទ្រពុះដីលក់យកទៅឲ្យចិនយកទៅឲ្យបរទេសប្រតិកម្មរឿងកម្មកោប្រាក់ខែតិចប្រតិកម្មរឿងកម្មកោគេរំលោភសិទ្ធិមនុស្សប្រតិកម្មរឿងប្រជាជនអត់ការងារធ្វើប្រតិកម្មរឿងនិស្សិតអត់ការងារធ្វើប្រតិកម្មរឿងមនុស្សចំណាក់ស្រុកប្រតិកម្មរឿងការបំភ្លេចបំផ្លាញជាតិទូទៅតើសំរងស៊ីក៏ដែរទៅខ្វល់ដែរទៅប្តឹងដែរទៅដាក់បដាសាទេខ្លះគេថាអេទៅពណ៌សំរងស៊ីមែនទេគ្រាន់តែជេរប្លុកត្រូវសូនតារាណាមនុស្សម្នាក់ម្នាក់វាខុសគ្នាខ្ញុំចរិតផ្សេងណានេះខ្ញុំអត់ប្លុកដោយសារអីគោលដៅរបស់ខ្ញុំគឺផ្សេងគោលដៅរបស់ខ្ញុំគឺស្រាតខោហ៊ុនសែនមែនទេបាទគោលដៅរបស់លោកប្រធានសំរងស៊ីគឺគាត់មិនខ្វល់រឿងកំពេចកំប៉ុកដែលមិនមែនជារឿងជាតិអញ្ចឹងជំនួស
ឲ្យការទៅប្តឹងផ្តល់ជំនួសឲ្យការចាប់ដាក់គុកជំនួសទៅគម្រាមហើយទៅយើងក៏មកតែនិយាយរកទៅហ៊ុនសែនដូចគ្នាដែរទៅបាច់ទៅឈឺចាប់អីជាមួយអ្នកដែលកាត់តរូបពួកកាត់តវាមាននឹងសងខាងទៅឈឺចាប់អីជាមួយអ្នកទៅនេះហ្នឹងក្មេងៗ Facebook ហ្នឹងបើឈឺចាប់ណាស់ប្លុកវាចោលទៅអានេះវារួចទេតែនេះអត់ទេណាហ៊ុនសែនតាមអូតាមមើលជេមិនឲ្យធ្លាក់មិនឲ្យធ្លាក់មួយម៉ាត់ដល់ដីអ្នកជេហ៊ុនសែនណាហ៊ុនសែនមើលទាំងអស់ឲ្យធ្លាក់មួយម៉ាត់ដល់ដីព្រោះអាហ្នឹងបើតាមពុទ្ធសាសនាគេហៅថាមនុស្សរោគចិត្តមែនទេគិតទៅលើអ្វីអ្វីដែលល្អបាទបើសិនជាយើងរឿងហ្នឹងវាអត់មានប្រយោជន៍អីទៅដល់សង្គមជាតិទេអាហ្នឹងយើងប្លុកវាចោលទៅបាទយើងធុញខ្ជិលមើលណាយើងប្លុកវាចោលទៅជាបើសូនតារាអេសូនតារាផ្សេងមនុស្សយើងក៏មិនដូចគេមែនទេបើខ្ញុំដូចគេខ្ញុំមិនជាខ្ញុំមកហើយអាហ្នឹងចំណុចមួយបាទអញ្ចឹងវាមើលទៅគឺហាក់បីដូចថាសំរៀងស៊ីរឿងបុគ្គលគាត់ចង់គេជេរម៉ែប្រមាថឪពុកបកកើតរបស់គាត់ប្រមាថពូជប្រមាថខ្លួនគាត់ឯងគាត់មិនដែលទៅយកចាប់អារម្មណ៍ដាក់ខ្លួននេះទេពីព្រោះវាគឺជារឿងកប៉ិកកប៉ុកវាគឺរឿងបុគ្គលរបស់គាត់វាមិនមែនជាគ្រោះមហន្តរាយរបស់ប្រជាជនទេមែនទេចុះហ៊ុនសែនគ្រោះមហន្តរាយរបស់ប្រជាជនគឺជារឿងតូចតាចមែនទេកាលីឯចំណែកគ្រោះមហន្តរាយណាអារម្មណ៍របស់ហ៊ុនសែនគឺជារឿងធំជាងជាតិមនុស្សប្រភេទនេះនឹងអាចធ្វើអ្វីៗគ្រប់រាប់យ៉ាងដើម្បីតែបុគ្គលខ្លួនឯងម្នាក់ឬដូចប៉ុលពតអាចសម្លាប់មនុស្សគ្រប់រាប់យ៉ាងដើម្បីតែខ្លួនឯងម្នាក់ណាបើរឿងនោះវាគឺជាមនុស្សដែលគិតអំពីប្រយោជន៍និងរឿងបុគ្គលជាធំអានឹងបងប្អូនណាខ្ញុំនិយាយនេះខ្ញុំឲ្យបងប្អូនតាមរកមើលតាំងពីបងប្អូនស្គាល់សំរងស៊ីមកតាំងពីបងប្អូនអ្នកជេរសំរងស៊ីក៏ដោយបងប្អូនខ្លះមិននុតរៀបទេវបុត្រមកស្រស់ថាអញបានសុកហើយណែនេះហាអញក្តៅក្រហាយនឹងសំរងស៊ីហាពាក្យនេះផ្ទុយគ្នាបាត់ហើយបងប្អូនខ្ញុំធ្លាប់ជជែកជាមួយបងប្អូន CPP ណាចាន់នេះគាត់ខមមិនសួរគាត់ខមមិនមកជេរខ្ញុំណាគីនាងខ្ញុំតបទៅគាត់វិញទៅគាត់បាត់រហូតតែគាត់ប្លុកខ្ញុំឯង account Facebook នៅទល់ឥឡូវនេះបាទគាត់ថាហែងព្រុះដូបាយហែងមិនដែលនៅស្រុកខ្មែរមែនទេតើហែងមានដឹងទេអញបានសុកហើយណាមានតែពួកហែងទេដែលមិនបានសុកខ្ញុំថាហេបើបានសុកហើយទៅខឹងអីសំរងស៊ីបើអ្នកឯងបានសុកមានន័យថាសំរងស៊ីគាត់មិនដែលទៅគាត់មិនដែលយកទឹកទៅជះដបូលផ្ទះណែឯងមកកៅហ្នឹងមិនចឹងហាសំរងស៊ីគាត់មានដែលទៅបោកស្មៅទៅណែឯងមកតងហ្នឹងណាសំរងស៊ីគាត់គិតតែពីធ្វើអ្វីអ្វីដើម្បីសង្គមជាតិទៅតើបើអ្នកឯងបានសុខទៅហើយហើយមិនប្រមូលម៉ៅក្តៅក្រហាយអីជាមួយសំរងស៊ីអញ្ចឹងគាត់ឆ្លើយមកខ្ញុំម៉ាំងមកថាអើអញមូលម៉ៅក្តៅក្រហាយជាមួយសំរងស៊ីដោយសារតែសំរងស៊ីនឹងវាបំផ្លាញខ្មែរខ្ញុំថាបំផ្លាញខ្មែរបំផ្លាញបងឯងបងឯងកំពុងនិយាយថាសុខម៉ាត់ណាបាត់មាត់រហូតអត់ឃើញតបបើបំផ្លាញខ្មែរជាបងឯងនឹងចិនចាហ៎បងឯងនឹងអារ៉ាប់ចុះហ៎បងឯងនឹងអាមេរិកចុះហ៎បងឯងនឹងឥណ្ឌាណែម្ដងថាសុកម្ដងថាបំផ្លាញខ្មែរបើសំរងស៊ីទៅបំផ្លាញខ្មែរវាដូចប៉ុលពតបើថាវាបំផ្លាញបើថាដូចជាអ្នកដើរលុបបឹងលុបសមុទ្រទៅបញ្ជាទាហានទៅវាយប្រជាជនទៅរឹបអូសដីចាប់ប្រជាជនដាក់គុកអានឹងបានបំផ្លាញខ្មែរតែបើខ្លួនឯងថាណែអត់រស់អញរស់សុកហើយអញចាំបាច់ត្រូវការសំរងស៊ីសំស៊ីគាត់មិនចាំបាច់ឲ្យមនុស្សទាំងអស់ត្រូវការគាត់ឯណាអ្នកណាគ្រប់គ្រងច្រើនជាងនឹងការអំណាចទៅ
ខ្ញុំសួរថាបើរស់សុខហើយទៅខឹងសំស៊ីឬអីដូចថាសំស៊ីផ្លាញ់ខ្មែរអីផ្លាញ់មិនគេថាមិនបានសុខហើយណាបើសំស៊ីផ្លាញ់ខ្មែរមិនដៃបានសុខចិត្តតែនិយាយតែប្រេះតែប្រាស់មានន័យថាអត់មានអីទេប្រធានបទទី2ទី1បាទប្រធានបទទី2រឿងកំតិចត្នេះបាទប្រិយមិត្តនេះបតិកលាគ្នាហ៊ុនសែនក៏និយាយថាដោយសាររឿងមួយហ្នឹងត្រូវតែកំតិចសំរងស៊ីឲ្យខ្ទេចដូចកំតិចប៉ុលពតឬត្រូវតែកំតិចគណៈបកសង្គ្រោះជាតិឲ្យខ្ទេចដូចកំតិចប៉ុលពតខ្ញុំសរសេរអត្ថបទមួយខ្ញុំថាផេះផេះមិនមែនជេរទេណាអាចារ្យនឹងគិរីកែសខ្ញុំថាផេះមិនបានថាចឹងព្រីមិតខ្ញុំបញ្យលរឿងមួយនេះហេតុអ្វីយើងមើលហ៊ុនសែននិងប៉ុលពតតើមានលក្ខណៈខុសគ្នាឬស្រដៀងគ្នាអានឹងព្រីមិតអ្នកគិតពិចារណាទៅចុះនេះប៉ុលពតខ្ទេចដោយសារអ្វីដោយសារតែវាផ្ទុយពីបំណងរបស់ប្រជាជនហើយប្រជាជនស្អប់ណាប៉ុលពតជាឃាតកសាហាវជាមេដឹកនាំប្រឡាយពូជសាសន៍ហើយប្រជាជនស្អប់ដែលខ្ញុំច្រើនតែលើកឧទាហរណ៍ថាប៉ុលពតកាន់អំណាចដោយអាវុធនិងដោយការគំរាមកំហែងទេអត់កាន់អំណាចដោយសេចក្តីស្រឡាញ់របស់ប្រជាជនឡើយហើយបើប៉ុលពតគឺជាមនុស្សដែលប្រជាជនស្អប់មិនយូរមិនឆាប់ប៉ុលពតនឹងវិនិច្ឆ័យមនុស្សដែលត្រូវខ្ទេចគឺមិនមែនហ៊ុនសែនទេដែលទៅកំទេចសំរេចស៊ីបើវាយ៉ាងដូច្នោះគឺប្រជាជនទេដែលទៅកំទេចហ៊ុនសែនពីព្រោះតែការឈឺចាប់អយុត្តិធម៌សង្គមនិងការបំផ្លាញធនធានជាតិធនធានធម្មជាតិដូចបច្ចុប្បន្នបងប្អូនបច្ចុប្បន្នបងប្អូនគ្រាន់តែមើលទន្លេបាសាក់នេះគ្រាន់តែមើលទ្រព្យសម្បត្តិជាតិព្រៃឈើអស់អលីងណាគ្រាន់តែមើលដំណាំកសិកម្មប្រជាជនអត់ការងារធ្វើត្រូវអញ្ចឹងណាហ៊ុនសែនគាត់ចូលចិត្តរឿងអីមួយគាត់ចូលចិត្តបាញ់អត់អាវុធគាត់បាញ់សម្ដីគាត់លេងសង្គ្រាមចិត្តសាស្ត្រគាត់សម្លុតបំបាក់ដូចគាត់ប្រើខ្មែរក្រហមសម្លាប់មនុស្សដើម្បីបំភ័យខ្មែរក្រហមនៅនេះខ្មែរក្រហមវាយមួយដបងចោលមួយទៅបំភ័យមួយភូមិហ៊ុនសែនចាប់ដាក់គុក1-2ហើយប្រើភាសាសម្លុតកំទេចសម្លាប់កំទេចសម្លាប់និងធ្វើឲ្យកាចដើម្បីលាក់បាំងភាពភ័យខ្លាចរបស់ខ្លួនឯងមនុស្សបើកណែកាន់តែកាចកាន់តែសាហាវប្រជាមិត្តគឺមនុស្សនោះផ្ទាត់ដួលទេអញ្ចឹងហេតុអីបានជាកាចសាហាវដូរម្ដងលាក់បាំងដើម្បីកុំឲ្យគេទៅចិត្តខ្លួនបងប្អូនដែលមើលរឿងសាមកុកឆាវឆាវណាគឺគាត់ធ្វើជាយុសពសម្លាប់មនុស្សមូលហេតុអីគឺដើម្បីកុំឲ្យមាននរណាចូលទៅចិត្តគាត់ពីព្រោះអ្នកដែលចូលទៅចិត្តគាត់អាចសម្លាប់គាត់បានគ្រប់ពេលពីព្រោះគាត់ធ្លាប់ចូលទៅសម្លាប់គេអានឹងវាចឹងអញ្ចឹងហ៊ុនសែនណាហ៊ុនសែនគឺគាត់ធ្វើកាចសម្ដីសាហាវខូខើព្រៃផ្សៃសម្ដីហិង្សាដើម្បីឲ្យយើងខ្លាចកុំឲ្យមាននរណាហ៊ានទៅប៉ះគាត់ទ
តាមពិតគាត់ផ្ទាត់អកគុទេគាត់ផ្ទាត់អកគុទេអានឹងចំណុចមួយប្រិយមិត្តណាអញ្ចឹងប្រិយមិត្តត្រូវមើលប៉ុលពតជាឃាតកប្រឡាយពូជសាសន៍ប្រជាជនស្អប់ខ្ពើមគ្រប់ទីកន្លែងមែនទេហើយប្រជាជនចូលរួមជាមួយហ៊ុនសែនបញ្ចប់ចុះសំរងស៊ីមិនដែលមានបាត់ដៃប្រឡាក់ឈាមឈើមួយដើមក៏អត់កាប់សំរងស៊ីមិនដែលធ្វើអីសោះដូចដែលខ្ញុំលើកបាញ់ហ្នឹងគេថាអញរស់បានសុខហើយតែឯងកុំចង់ចូលមកកុំចង់មកបំផ្លាញខ្មែរខ្ញុំថាអេនេះបើទៅខឹងអីសំរងស៊ីគេញសំរងស៊ីក៏មិនដែលបំផ្លាញទេណាគេបើឲ្យថារស់បានសុខអើអញខឹងដោយសារតែវាបំផ្លាញខ្មែរហេបើបំផ្លាញខ្មែរមិនគេថាបានសុខអញ្ចឹងអ្នកដែលនិយាយយ៉ាងដូច្នោះគឺគេហៅថាចាញ់បោកគណៈបកប្រជាជនចាញ់បោកគណៈបកប្រជាជនធ្ងន់ធ្ងរអញ្ចឹងប្រជាជនប្រជាជនមានតែគោរពស្រឡាញ់សំរងស៊ីមនុស្សដែលប្រជាជនគោរពស្រឡាញ់ណាគឺមិនដែលមាននរណាកំទេចបានទេណាដូចជាសម្ដេចសម្ដេចតាសម្ដេចតាទោះបីជាប៉ុលពតចាប់ដាក់គុកណាហើយពេលយួនវាយបែកត្រូវបាននិរទេសខ្លួនចេញក៏ពេលដែលត្រឡប់ទៅវិញប្រជាជននៅស្រឡាញ់លើដើមពេលដែលសម្ដេចតាសោយទីវង្គត់បងប្អូនមើលថាតើប្រជាជនកម្ពុជាទូទាំងប្រទេសនឹងជុំវិញពិភពលោកស្រក់ទឹកភ្នែកប៉ុណ្ណាឥឡូវយើងចាំមើលហ៊ុនសែនមើលតើប្រជាជនស្រក់ទឹកភ្នែកប៉ុណ្ណាអានេះមិនមែនដាក់ទៅងាយគាត់ថាមនុស្សតាមធម៌ព្រះយូរឆាប់ខ្ញុំក៏ស្លាប់ដែរការពិតគឺវាអញ្ចឹងណាអញ្ចឹងមនុស្សណាឲ្យតែប្រជាជនគោរពស្រឡាញ់ដូចសំរងស៊ីគ្មាននរណាអាចកំទេចបានទេមនុស្សដែលត្រូវខ្ទេចគឺជាមនុស្សដែលធ្វើឲ្យប្រជាជនស្អប់ហើយឈឺចាប់តែប៉ុណ្ណោះតើហ៊ុនសែនធ្វើឲ្យប្រជាជនស្អប់និងឈឺចាប់ប្រមាណលានអ្នកតាមរយៈរំលាយឆន្ទៈគណៈបកសង្គ្រោះជាតិដែលមនុស្សស្រឡាញ់ជាងកន្លះនគរតើគេឈឺចាប់ប៉ុណ្ណាមិនរាប់បញ្ចូលទាំងអ្នកបាត់បង់ដីស្រីដីធ្លីស្រែចម្ការអ្នករងអយុត្តិធម៌សង្គមតឡាការអ្នករងអយុត្តិធម៌សង្គមការរំលោភអំណាចណាពីមន្ត្រីធំធំរបស់ហ៊ុនសែនអ្នករងអយុត្តិធម៌សង្គមពីការលុកជាតិណាពុះបង្ស្ទឹងទលេលុកអានឹងយើងត្រូវមើលតើវាប្រមាណទៅសំណួរថ្ងៃនេះខ្ញុំបានសរសេរនៅក្នុងអត្ថបទមួយថាហេតុអ្វីបានជាប៉ុលពតរលាយប្រិយមិត្តនេះ5យ៉ាងប៉ុលពតរលាយគឺមិនមែនជាស្នាដៃរបស់ហ៊ុនសែនទេហ៊ុនសែនខ្ញុំទទួលស្គាល់ថាគាត់ចូលរួមមិនមែនជាអ្នកមានស្នាដៃទាំងស្រុងនៅក្នុងការរំលាយរបស់ប៉ុលពតឡើយពាក្យថាចូលរួមមួយម៉ាត់មានន័យថាវាចាប់ពីមនុស្សពីរនាក់ឡើងទៅអញ្ចឹងផ្សែងផ្ទះមួយបើកណែមនុស្ស10នាក់ផ្សែងផ្ទះមិនអាចនិយាយថាខ្ញុំតែម្នាក់ឯងផ្សែងផ្ទះបានទេករណី5យ៉ាងប្រិយមិត្តដែលប៉ុលពតរលាយទី1ទី1គឺប្រជាជនស្អប់វាផ្ទុយនឹងឆន្ទៈនិងបំណងរបស់ប្រជាជនរបបណាក៏ដោយឲ្យតែប្រជាជនស្អប់ហើយមិនយូរមិនឆាប់វាគង់តែរលាយឯងប្រជាមិត្តថាអេចុះចំនួនប៉ុលពតប្រជាជនស្អប់
ណែបើអត់ហ៊ុនសែនចូលមកក៏ពលពតអត់លាយដែរដោយសារប្រជាជនគាំទ្រហ៊ុនសែនពួកគេឈឺចាប់ណែក៏ដូចគ្នានៅក្នុងប្រទេសកម្ពុជានៅលើពិភពលោកខ្ញុំនិយាយទូទៅអត់សំដៅលើកម្ពុជាទេឲ្យតែប្រជាជនស្អប់វារងចាំតែអ្នកនាំមុខទេអញ្ចឹងបានជាហ៊ុនសែនគាត់ខ្លាចណាគាត់ខ្លាចសំនឹងស៊ីវិលត្រឡប់ចូលស្រុកគាត់ថាចាប់ផងគាត់ថាបាញ់ផងគាត់ថាវាយខ្នោះផងគាត់ថាចាប់ទាំង UN ផងគាត់ថាកំទេចផងដោយសារអីពីព្រោះបើសំរងស៊ីចូលមកនាំមុខគាត់ដឹងថាមនុស្សដែលចាំតាមសំរងស៊ីនេះវាច្រើនណាស់គេទ្រាំខំថ្មិញបងប្អូនមនុស្សខំថ្មិញឃើញហ៊ុនសែននឹងបោកទូរស័ព្ទហ่ะអ្នកខ្លះដោះស្បែកជើងគប់ទូរទស្សន៍គាត់មកវាគាត់មកវាអបសុកផងសាប់ចុចប៉ប់ទៅឃើញហ៊ុនសែនទាន់បាននិយាយផងដោះស្បែកជើងផ្ទាត់ក៏ស្ដាយដែរទូទូបែកជើងផ្ទាត់រកតិចគប់ទូទូមួយប្រោកទៅបានគាត់ទៅចុចបិទវិញបើកមើល Facebook បើកទៅចំទូរទស្សន៍សនារាទៅគាត់មើលញឹមហ្នឹងគាត់ថាអូរួចខ្លួនណាលីបូណាមិនចឹងគេស្អប់ណាស់មនុស្សខំថ្មិញសុកត់ចិត្តទ្រាំនឹងអំពើឈឺចាប់ដែលហ៊ុនសែនសង្កៀបហើយរងចាំតែអ្នកដឹកនាំណានាំទៅមុខហ្នឹងអញ្ចឹងបានហ៊ុនសែនគាត់ត្រូវមើលថាតើនរណាដែលអាចនាំមុខប្រជាជនបានគឺកម្មសខាសំស៊ីកម្មសខានៅក្នុងប្រទេសហើយសំរងស៊ីនៅណាអញ្ចឹងគាត់ខ្លាចអាហ្នឹងណាចំណុចទី1ប្រិយមិត្តណាសារ៉ាអ៊ុំបើកាលណារបបណាក្រោយឲ្យតែប្រជាជនស្អប់ហើយឈឺចាប់មិនយូរមិនឆាប់នឹងចប់ហើយអានឹងរឿងមួយចំណុចទី2ណែប៉ុលពតរលីដោយសារតែចិនឈប់គ្រប់គ្រងនៅពេលណែដែលចិនឈប់គ្រប់គ្រងប៉ុលពតខ្លាយទៅជាណែចៅព្រៃឯកោតែប៉ុណ្ណោះបងប្អូនបើហ៊ុនសែនណែខ្លាយទៅប៉ុលពតខ្លាយទៅជាចៅព្រៃឯកោហើយថៃលែងផ្ដល់ជំនួយបើកព្រំដែនឲ្យប៉ុលពតចេញចូលបិទច្រកមិនបាច់វាយអីមិនបាច់វាយទេប៉ុលពតណាខ្ទប់បច្ចុប្បន្នងាប់ឯងហ្មងហើយហេតុមិនថាចឹងពីមុនវាខ្លាំងវាដោយសារតែចិនវានៅវាក្រោយខ្នងវាគ្រប់ត្រវាមានកៅអីនៅអង្គការសហប្រជាជាតិណាវាមានអាវុធវាមានស្បៀងវាមានលុយវាមានប្រាក់ខែតិចក្តីច្រើនក្តីវាមានខោអាវវាមានបាយហូបបើឥឡូវអត់អញ្ចឹងប្រិយមិត្តពេលដែលចិនឈប់គាំទ្រប៉ុលពតរស់ដោយសារអីទេប៉ុលពតរស់ដោយសារប្លន់ទី1រស់ដោយសារខ្លួនឯងមានកាន់កាប់ប្រជាជននិងតំបន់កសិកម្មណាធ្វើស្រែចម្ការទី2រស់ដោយសារប្លន់ប្លន់ពីណាប្លន់ពីកងទ័ពកម្ពុជាសេចក្ដីកងទ័ពកម្ពុជាយើងថាកងទ័ពកម្ពុជាទៅចុះសំទោសប្រិយមិត្តស្អកកតិចបាទយើងថាកងទ័ពកម្ពុជាទៅចុះពីព្រោះវាកើតចេញពីការបោះឆ្នោតឆ្នាំ93ប៉ុលពតគឺជាទ័ពព្រៃអញ្ចឹងស្គាល់ភូមិសាស្ត្រច្បាស់ពេលដែលកងទ័ពរដ្ឋាភិបាលកម្ពុជាលើកទៅណាប៉ុលពតវាយវាយកខោអាវវាយកកភ្លើងវាយកក្របវាយកស្បៀងតំបន់ខ្លះដឹកទៅដូចដឹកយកឲ្យប៉ុលពតវារស់និងកាន់កាប់ភូមិសាស្ត្រធ្វើស្រែចម្ការកសិកម្មហើយនឹងប្លន់ពីសត្រូវណែចុះបើសិនជាទុកនេះគ្រាន់តែខ្ទប់ចំោះវាប៉ុលពតងាប់ហ៊ុនសែនគាត់មានទស្សនៈវិស័យមួយថាប៉ុលពត
នឹងងាប់ខ្ទេចហើយណាអាចារ្យអិនអញ្ចឹងស្ដេចក្រុមព្រះក៏មើលឃើញថាប៉ុលពតងាប់ដែរដល់តែពេលមើលឃើញថាប៉ុលពតងាប់ដូចគ្នាពីរនាក់ហ្នឹងយ៉ាងម៉េចពីរនាក់ហ្នឹងតដើមប៉ុលពតតែមិនតដើមប៉ុលពតណាខាងហ៊ុនសែនមិនថាក្រុមខ្មែរក្រហមផ្ដាច់ខ្លួនមានកៅពកកៅពងមានឃឿសំផននៅប៉ៃលិននេះគេផ្ដាច់ខ្លួនណាហើយដល់ក្រុមព្រះទៅតាក់តងជាមួយប៉ុលពតពីព្រោះអាវា3ប្រជាមិត្តវាមានភាគីគណៈបព្វជិជនភាគីខ្មែរក្រហមភាគីហ៊ុនសែនប៉ៃបាណាយកបាន1នរណាយកបាន1ណានឹង2ទល់1វាឈ្នះអញ្ចឹងបើតើប៉ុលពតគ្នាប៉ុលពតវាងាប់ហើយវាអត់ទៅទៅទៀតទេណែដល់តែពេលអញ្ចឹងខាងហ៊ុនសែនគេថាផ្ដាច់ខ្លួនគេថាចោះចោលគេថាសមារណកម្មគេប្រើយុទ្ធសាស្ត្រឈ្នះឈ្នះហាដល់តែក្រុមព្រះទៅតាក់តងជាមួយខ្មែរក្រហមគេថាក្បត់ដៃគូក្បត់រដ្ឋាភិបាលនាំខ្មែរក្រហមចូលស្រុកដើម្បីផ្ដួលរំលំប្រជាមិត្តអាថ្ងៃ5ថ្ងៃ6ហ្នឹងណាដែលជាការបង្ហូរឈាមរវាងគណៈបកប្រជាជននិងគណៈបកហ្វុនសប៉ិចដឹករឿងអីទេគឺរឿងចោតគ្នានាំខ្មែរក្រហមចូលស្រុកបាទហើយហ៊ុនសែនយកពីណាទៅវាយហ្វុនសប៉ិចទេយកខ្មែរក្រហមយកអ្នកផ្ដាច់ខ្លួននឹងកងយុទ្ធពលខេមរៈភូមិន្ទនៅអមអមពីក្រោយតាការពិតណាការពិតហេតុអីបានជា2អ្នកនឹងវាយវាយហើយរុញខ្ទប់ទៅដល់សំឡូតប៉ុន្តែក្រោយពីកងតបញឹកបុឆៃខ្ទៀតចេញពីក្រុងភ្នំពេញហ្នឹងទៅហ៊ុនសែនវាយបដិញវាយបដិញធ្លាក់រហូតដល់លងវែងដល់សំឡូតជាដែនថៃរយៈពេល3 4ប្រហែលជាកន្លះឆ្នាំមែនទេបានមានការផ្ដាច់ខ្លួនចុងបញ្ចប់មកចប់ជាស្ថាពរណាតាមពិតបើយើងមើលទៅណាហ៊ុនសែននិងខ្មែរក្រហមព្រួតគ្នាកំទេចស្ដេចក្រុមព្រះហើយនៅសល់ដល់វាយទៅលែងវាយខ្មែរក្រហមខ្មែរក្រហមវាទៅជាខាងហ៊ុនសែនគឺវាយកងទ័ពដែលស្បោះត្រង់ជាមួយនឹងស្ដេចក្រុមព្រះឲ្យខ្ទប់ឲ្យវាចុះចាញ់ពេលហ្នឹងមាននេះណាវាចប់ហើយណាហ៊ុនសែនគាត់ទុករក្សាតំណែងនៅក្នុងគណៈបកហ៊ុនសពេចទាំងអស់ប៉ុន្តែគាត់កាន់អំណាចកងទ័ពប៉លីសនិង PM ទាំងស្រុងប្រព័ន្ធសព្វសាយទាំងស្រុងហើយលើកអង្ហួតបន្ទប់គ្រាន់តែជាអាយ៉ងរបស់គាត់តែប៉ុណ្ណោះណែប្រិយមិត្តជាមូលហេតុដែលប៉ុលពតរលាយអាហ្នឹងគឺចិនឈប់គ្រប់គ្រងប៉ុលពតคล้ายទៅជាចៅព្រៃឯកោធ្វើឲ្យហ៊ុនសែននិងក្រុមព្រះដណ្ដើមគ្នាចោះអត់មានអីទេចំណុចទី3ណាសហគមន៍អន្តរជាតិថ្កោលទោសហើយដាក់ទោសមិនត្រឹមតែថ្កោលទោសដាក់ទោសឥឡូវយើងសួរមើលតើនៅក្នុងប្រទេសកម្ពុជាមានតុលាការអន្តរជាតិកាត់ទោសសមរង្ស៊ីកម្មសិការទេអត់មានទេប៉ុន្តែមានតុលាការអន្តរជាតិកាត់ទោសខ្មែរក្រហមតុលាការខ្មែរក្រហមនៅកបូលហេតុអីអន្តរជាតិគេថ្កោលទោសប្រឡាយពូជសាសន៍ហើយគេកាត់ទោសខ្មែរក្រហមប្រឡាយពូជសាសន៍អញ្ចឹងយើងសួរមើលថាតើបច្ចុប្បន្នអន្តរជាតិថ្កោលទោសកម្មសិក្សាសមរង្ស៊ីបង្កើតតុលាការដើម្បីកាត់ទោសកម្មសិក្សាសមរង្ស៊ីឬក៏អន្តរជាតិថ្កោលទោសរបបហ៊ុនសែនរំលោភសិទ្ធិមនុស្សប្លន់គណៈបកសង្គ្រោះជាតិប្លន់ឆន្ទៈរាជបំផ្លាញលទ្ធិប្រជាធិបតេយ្យ
បើអន្តរជាតិមិនគ្រប់គ្រងហើយណាមិនយូមិនឆាប់វាគង់តែចប់ទេម្នាក់អានឹងចំណុចទីចំណុចទី4ចំណុចទី3ចំណុចទី4ដែលខ្ញុំនិយាយថាទទួលស្គាល់ហ៊ុនសែនមិនមែនអត់គុណសម្បត្តិទេជាអ្នកចូលរួមម្នាក់ក្នុងចំណោមភាគីទាំងអស់ប្រិយមិត្តភាគីទាំងអស់ហ្នឹងវាមានភាគីសើនសានវាមានភាគីហ៊ុនសែនបាច់ម្នាក់វាមានភាគីចលនាតស៊ូដតីទៀតជាច្រើនដែលចូលរួមរបស់ឆ្នោតតាមរយៈសិទ្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស23ដុល្លារឥឡូវយើងសួរមើលណាបើសិនជាហ្វុនស៊ិនប៉ិចសឺនសានប៉ុលពតរួមដៃគ្នាទីហោនៅចលនាតស៊ូហ៊ុនសែនគាត់អត់យួនជួយអត់បានទេយួនចាប់ដើមដកទ័ពហើយដោយសារសេដ្ឋកិច្ចទុនខ្សោយហ៎អញ្ចឹងត្រូវឧបត្ថម្ភស្បៀងតាមក្រៅតែទួចបើសិនជាណាចិននៅតែគ្រប់គ្រងប៉ុលពតហើយភៀកគីសើនសានភៀកគីហ្វុនស៊ិនប៉ិចនៅតែវាយលុករដ្ឋាភិបាលរហូតមកដល់បច្ចុប្បន្ននេះណាថាហ៊ុនសែនអត់មានទៅវាយឲ្យឈ្នះទេអត់មានវាយឈ្នះទេអញ្ចឹងវានាំមូលហេតុដែលនាំឲ្យអាពតវាលាយវាឯកោនាំឲ្យអង្គការសហវិជាតិឈប់តលាក់កៃក៏បោះចោលកៃនេះអង្គការអន្តរជាតិថ្កោលទោសឲ្យកាត់ទោសនឹងវាដោយសារតែខ្មែរយើងដែលដឹកនាំដោយសម្ដេចតាជាប្រមុខកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីក្នុងនោះមានហ៊ុនសែនដែរនិយាយថាគុណសម្បត្តិវាមានប៉ុន្តែវាចែកមែនគណៈបកប្រជាជនទេប្រិយមិត្តហ៊ុនសែនមិនអាចបំបត្តិអីទាំងអស់ហ៊ុនសែនទទួលផលទេនេះហ៊ុនសែនទទួលផលទេបើឧទាហរណ៍ថាហ៊ុនសែនកាលនោះចាញ់ឆ្នោតហើយគាត់អត់កាន់អំណាចទូរឡូវណាស្ដេចក្រមព្រះគាត់និយាយអួតថាដោយសារតែគាត់ទើបបញ្ចប់សង្គ្រាមរ៉ាំរៃខ្មែរនិងខ្មែររវាងប៉ុលពតហ៊ុនសែនសឺនសានហ៊ុនសែនប៉ិចអីបានហើយតែប៉ុន្តែដល់ហ៊ុនសែនឈ្នះហ៊ុនសែនគាត់និយាយអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រអ្នកឈ្នះសរសេរប្រវត្តិសាស្ត្រអញ្ចឹងចំណុចនេះណាប្រិយជីវិតការដែលប្រទេសកម្ពុជាមានបញ្ចប់សង្គ្រាមបច្ចុប្បន្នណាគឺជាស្នាដៃយើងទាំងអស់គ្នាមិនមែនហ៊ុនសែនម្នាក់ទេហ៊ុនសែនចំណេញអំពីយើងទាំងអស់គ្នាទេបើកម្ពុជាអត់មានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីខ្មែរនៅបន្តវាយគេថាអេសើនសានស្លាប់ទៅមានអ្នកបន្តពីសើនសានស្ដេចក្រុងព្រះស្លាប់ទៅមានអ្នកបន្តពីសើនសានសង្គ្រាមនេះអត់ចប់ទេហើយប៉ុលពតក៏អត់តល់ច្រកដល់ថ្នាក់នឹងដែរអានឹងចំណុចនឹងចំណុចទី5ចុងក្រោយគឺការដើរផ្ទុយពីចរន្តពិភពលោកយើងមើលទៅលើពិភពលោកយើងនេះឲ្យតែដើរផ្ទុយពីចរន្តពិភពលោកគឺស្លាប់ហើយអញ្ចឹងនៅក្នុងអត្ថបទរបស់ខ្ញុំសរសេរថានៅក្នុងចំណោមចំណុចទាំង5នេះណាទីសេងនិងវិរៈសុខបើហ៊ុនសែនមានតែ2ចំណុចគឺហ៊ុនសែនទេដែលត្រូវខ្ទេចគ្រាន់តែយូរឲ្យនឹងឆាប់ហ៊ុនសែនក៏ដឹងខ្លួនឯងច្បាស់ណាស់ថាគាត់ខ្ទេចនេះអញ្ចឹងបានជាគាត់ប្រឹងនិយាយមួយម៉ាត់ណាក៏កំតិចសំរងស៊ីកំតិចសំរងស៊ីព្រឹព្រោះនៅប្រទេសកម្ពុជាបច្ចុប្បន្នដូចរបបប៉ុលពតរងចាំតែអ្នកបើកទ្វារនេះឲ្យតែមានអ្នកបើកទ្វារក្រាំងគ្រូបងប្អូនជឿខ្ញុំសាកមើលហើយមិនបាច់ឲ្យជឿខ្ញុំផងធ្វើម៉េចយើងមើលតែទង្វើសម្ដេចតេជោទៅដឹងហើយសម្ដេចតេជោក៏ខ្លាចណាស់គាត់ដឹងច្បាស់ណាស់ហ្នឹងណាគាត់ដឹងថាប្រជាជននៅក្នុងប្រទេសហ្នឹងស្អប់គាត់ច្រើនណាស់លោកគូតាចុះមានអ្នកគាំទ្រវាមានចុះប៉ុលពតយើងមើលសម្រាប់មនុស្សឆ្អឹងគោដូចភ្នំ
នៅតែមានអ្នកតបដូរផ្ដាច់ជីវិតគ្រប់គ្រងរយៈពេលប្រហែលឆ្នាំរយៈពេលជិត20ឆ្នាំឃើញបាត់អស់ចូលតម្រង់ហ៊ុនសែនមិនសាហាវដូចប៉ុលពតឯណាមិនដល់ថ្នាក់ឆ្អឹងកោដូចភ្នំចាក់ដកកញ្ចក់ដៃឯណារឿងអីខ្វះអ្នកគ្រប់គ្រងគាត់វាតិចកម្លាំងមហាជនដែលគ្រប់គ្រងការផ្លាស់ប្ដូរវាច្រើនជាងឥឡូវយើងវិភាគតក្នុងចំណោម5ចំណុចនេះតើហ៊ុនសែនមានទេមានណែអញ្ចឹងប្រិយមិត្តណាមានពេលខ្លះកុំស្ដាប់ពាក្យហ៊ុនសែនរឿងកំតិចមែនទេហ៊ុនសែនភ័យទេគាត់ខ្លាចទេដើម្បីកុំឲ្យមាននរណាទៅចិត្តគាត់តែប៉ុណ្ណោះគាត់ចិត្តដួលហើយណែឥឡូវក្នុងចំណោម5ចំណុចនេះណែទី1តើបច្ចុប្បន្នសហគមន៍អន្តរជាតិថ្កោលទោសសំរងស៊ីកម្មសខាឬថ្កោលទោសហ៊ុនសែនណែយើងត្រូវមើលណាទី2តើហ៊ុនសែនប្រជាជនស្រឡាញ់ច្រើនជាងឬស្អប់ច្រើនជាងឆ្លើយទី3តើហ៊ុនសែនដើរផ្ទុយពីចរន្តពិភពលោកឬក៏ស្របពិភពលោកទី4ណែតើហ៊ុនសែនបានចូលរួមដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យទេអត់វាគ្រាន់តែពីចំណុចទី1ប្រជាជនស្អប់ចំណុចទី2អន្តរជាតិសហគមន៍អន្តរជាតិមិនគ្រប់គ្រងអានឹងគឺវាចប់ហើយវាលមមគ្រប់គ្រាន់ណាលីប៊ុនណែនេះនៅរដ្ឋចម្ប៉ាឲ្យសម្ដេចអគ្គមហាសេនាបតីជូចប់បានអញ្ចឹងសរុបសេចក្តីមកបើយោងតាមខ្លឹមសារស្ថានភាពជាក់ស្ដែងហ៊ុនសែនស្រែកដើម្បីខ្លាចគេទៅចិត្តខ្លួនតាមពិតគឺផ្ទាត់អកគូដែរទី1ទី2មិនមែនហ៊ុនសែនទេដែលទៅចាប់សំរងស៊ីគឺប្រជាជនកំទេចហ៊ុនសែនបើសិនជាករណីមួយ2នៅក្នុងចំណោមតែ5អានេះយើងថាអញ្ចឹងបាទឥឡូវយើងឈានចូលប្រធានបទទី3ប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះចប់ហើយប្រិយមិត្តស្ដាប់ហ៊ុនសែនទៅគឺកើតរោគចិត្តទៅជាស្អប់ទៅជាភ័យទៅជាញ័រទៅជាមោម៉ៅក្តៅក្រហាយហូបបាយលែងឆ្ងាញ់មែនទេរកច្រកចេញប៉ុន្តែក្រោយពីស្ដាប់សូនតារាទៅភ្លឺថាអូតាមពិតគាត់ចិត្តអកគូតាដាលីអុយបាទប្រធានបទទី3រឿងបោកប្រាស់មួយនេះដែលគាត់ថាប្រមានអាមេរិកប្រជាមិត្តឥឡូវវាចូលទៅរឿងជន់ដានត្រឡប់ត្រលិនណាមូនីណាមូនីណាងចោតអាមេរិកនៅពីក្រោយខ្នងគណៈបកសង្គ្រោះជាតិធ្វើបដិវត្តពណ៌ផ្ដួលរំលំក្បត់ជាតិដែលនាំឲ្យចាប់កម្មសខារំលីសង្គ្រោះជាតិតាមរយៈបណ្ដឹងអង្គការ NDI អាមេរិកបណ្ដឹងវិសុអាមេរិក2 VOA ស៊ីសេរីចាប់បុគ្គលិកវិសុអាស៊ីសេរីដាក់គុកហើយទៅប្រាប់អាមេរិកថាកុំឲ្យលូកដៃហេអ្នកឯងទៅចោតគេហើយកុំឲ្យគេតដៃអានឹងបានតែអពតឬក៏ហ៊ុនសែនធ្វើទៅកាន់លោកតាលូលេងស្រីទេ
ប៉ុន្តែអាមេរិកមហាអំណាចអ្នកឯងទៅចោទគេថាខុបខិតក្បត់ជាតិផ្ដួលរំលំខ្លួនឯងអាមេរិកត្រូវតែលូកដៃ 100% ប៉ុន្តែសារបោកត្រង់ចេះហ៊ុនសែនចូលចិត្តយករឿងប្រវត្តិសាស្ត្រមកបោកបងប្អូនព្រៃជំនិតកាលណាខ្ញុំនិយាយថាប្រវត្តិសាស្ត្រមានន័យថាវាគឺជារឿងព្រេងវាលែងការពិតហើយមែនទេបើយើងយករឿងប្រវត្តិសាស្ត្រថាវាជារឿងបច្ចុប្បន្នអានឹងគឺជាមនុស្សខួរក្បាលនេះហើយមានបញ្ហាត្រូវទៅពេទ្យហេតុអីនៅប្រទេសជប៉ុនអាមេរិកកាន់ទម្លាក់គ្រាប់បែក2គ្រាប់នៅក្រុងហេរ៉ូឈីម៉ានិងកាណាសាគីប្រទេសជប៉ុនខ្ទេចប៉ុន្តែយើងសួរឥឡូវជប៉ុនគឺជាសម្ព័ន្ធមិត្តអាមេរិកកាំងមិនចាក់ទឹកមិនលិចជប៉ុនទុករំដៅគ្រាប់ជាសារៈមន្ទីរមែនទេប៉ុន្តែយើងសួរថាតើជប៉ុនមានដែលទៅព្រមានអាមេរិកឬក៏ដែលទៅប្រាប់កូនចៅថានេះគុំទៅតាក់តងគុំទៅខ្សែគប់ជាមួយអាមេរិកព្រោះអាមេរិកបានទម្លាក់គ្រាប់បែកបើនិយាយអំពីវិសាលភាពអាមេរិកណាទម្លាក់គ្រាប់បែកនៅជប៉ុនណាវាខ្ទេចអស់នេះវៀតណាមហើយនឹងអាមេរិកខ្មែរយើងអត់ដែរមានសត្រូវមកអាមេរិកទេអត់ដែរសោះអាមេរិកទម្លាក់គ្រាប់បែកនៅខ្មែរដោយសារតែឥទ្ធិពលសង្គ្រាមវៀតណាមចប់ឥទ្ធិពលសង្គ្រាមវៀតណាមដែលបណ្ដាលឲ្យវាខ្ទេចចំណាំងផ្លាតដល់កម្ពុជាដែលនោះមិនមានការទម្លាក់គ្រាប់បែកអាហ្នឹងគឺអញ្ចឹងមកបើគ្មានឥទ្ធិពលសង្គ្រាមវៀតណាមទេអត់មានការទម្លាក់គ្រាប់បែកនៅប្រទេសកម្ពុជាហើយបើអត់មានពួកយាកកុងប្រើប្រាស់ទឹកដីកម្ពុជាដើម្បីវាយអាមេរិកអាមេរិកក៏មិនទម្លាក់គ្រាប់បែកសម្រាប់ពួកយាកកុងដែលប្រើប្រាស់ទឹកដីកម្ពុជាព្រោះទម្លាក់ទៅវាមិនធ្លាក់លឿនយួនណាធ្លាក់លឿនខ្មែរអាហ្នឹងគេទទួលស្គាល់អញ្ចឹងប៉ុន្តែសួរថានឹងស្អីជារឿងប្រវត្តិសាស្ត្រឥឡូវយើងមើលយួនហើយនៅអាមេរិកបានហិចហួរគ្នានៅក្នុងសារមន្ទីរនៅប្រទេសអាមេរិកណាគេមិនដែលមានសារមន្ទីរសង្គ្រាមខ្មែរអាមេរិកទេគឺគេមានតែសារមន្ទីរទ័ពអាមេរិកកាំងស្លាប់នៅស្រុកយួនមែនទេគឺមានសារមន្ទីរសង្គ្រាមវៀតណាមពុះជា2ហើយសត្រូវស៊ីសាច់ហត់ឈាមបងប្អូនមែនទេវៀតណាមអាមេរិកកាន់កាប់វៀតណាមមួយចំហៀងប្រទេសហើយយកវាយជនជាតិវៀតណាមស្លាប់ច្រើនជាងខ្មែរស្រំជាងជំនាន់ពលពលផងប៉ុន្តែឥឡូវនេះអាមេរិកនិងវៀតណាមគឺជាមិត្តភក្តិជាមួយនឹងគ្នាហើយចុះម៉េចក៏យួនមិនដែលថាអញ្ចឹងហើយម៉េចក៏យួនមិនដែលថាអញ្ចឹងនៅលើពិភពលោកនេះប្រទេសបារាំងធ្លាប់អាល្លឺម៉ង់វាយវៀតទីកាន់កាប់មែនទេណាប៉ូឡេអុងក៏ធ្លាប់វៀតទីកាន់កាប់អឺរ៉ុបមួយទាំងមូលមែនទេប្រទេសអ៊ីតាលីកាលជំនាន់រ៉ូម៉ាំងក៏ធ្លាប់កាន់កាប់អឺរ៉ុបមួយទាំងមូលមែនទេអូប្រទេសណាក៏ដោយសិតតែវាមានប្រវត្តិសាស្ត្ររបស់វាប៉ុន្តែអ្វីដែលយើងនិយាយគឺឥឡូវនេះឥឡូវនេះគឺវាមិនមែនជារឿងកាលពីមុនទេអ្នកដែលនិយាយរឿងកាលពីមុនគឺជារឿងបោកលើករឿងលន់ណុលរឿងអាហ្នឹងលន់ណុលហ្នឹងវាគឺឥទ្ធិពលសង្គ្រាមយួនដរាបអាមេរិកកាំងនឹងទម្លាក់គ្រាប់បែកហើយមានលន់ណុលទី2បើប្រទេសយួនពុះជា2ហើយវាយគ្នាមានរុស្ស៊ីនិងមានអាមេរិកហ៎ខ្ញុំផ្ដាប់ប្រាប់ទៅសម្ដេចតេជោឥឡូវយើងសួរថាតើប្រទេសយួនវាទៅពុះខ្លួនជា2ឲ្យអាមេរិកមកដាក់ទ័ពហើយឲ្យរុស្ស៊ីមកដាក់ទ័ពទៅវាយគ្នាវាទេវាអត់ហើយបើអត់ក៏អត់មានលន់ដល់ទី2ក៏អត់មានការទម្លាក់គ្រាប់បែកទៀតដែរកុំបោកគេពេកទូរទស្សន៍សនតារាភ្លឺឲ្យថ្ងៃនេះមិនយ៉ាងកាសែងនិងប៊ុនហុងចំណុច1បោកទី2គាត់និយាយថាអាមេរិកទៅគ្រប់គ្រងប៉ុលពតកាអីនៅអង្គការសហជីវជាតិ
បោកប្រិយមិត្តតនេះធ្ងន់ធ្ងរហ្មងបងប្អូនដឹងនៅចំនួនប៉ុលពតប៉ុលពតវាប្រកាសជ័យជំនះកំតិចណាទេគឺកំតិចពួកចក្រពត្តិអាមេរិកទេពួកសេរីពួកប៉ុលពតកុម្មុយនីហើយនៅណែដែលប៉ុលពតចោទថា CAR CIA ណាគឺសំបីតដកដំឡងគឺវាយកទៅបៃចោលហ្មងមូលហេតុអីពីព្រោះតែប៉ុលពតធ្វើសង្គ្រាមមនុស្សកុម្មុយជាកំតិចពួកមូលធនគឺពួកដែលសេរីលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយគ្រប់គ្រងពួកកុម្មុយនីសចិនអញ្ចឹងប៉ុលពតប្រកាសជ័យជំនះកំតិចពួកចក្រពត្តិអាមេរិកមានហេតុផលអីដែលអាមេរិកទៅគ្រប់គ្រងប៉ុលពតឥឡូវយើងសួរមើលមានហេតុផលអីដែលអាមេរិកទៅគ្រប់គ្រងប៉ុលពតប៉ុន្តែគាត់ចង់និយាយថាហេដោយសារតែអាមេរិកអីហ្នឹងពិភពលោកហ្នឹងគ្រប់គ្រងកៅអីនៅអង្គការសហប្រជាជាតិក្រោយពេលដែលយួនឈ្លានពានណាហើយប្រុងយ៉ាងម៉េចប្រុងយួនវាយចូលភ្លាមមកដកឲ្យខ្ទត់មកអ្នកពេលដែលយួនវាយឆ្លៀនពៀនប្រទេសកម្ពុជា7មករាណាមកលីសអូម1919ណាចិនមួយសប្តាហ៍ក្រោយមកណាបងប្អូនទៅស្រាវជ្រាវឯកសារអត់ប្រវត្តិសាស្ត្រលោកបាននេះបើស្រាវជ្រាវឯកសារខ្មែរមិនមានទៅស្រាវជ្រាវអង់គ្លេសបើស្រាវជ្រាវអង់គ្លេសអត់មានទៅស្រាវជ្រាវភាសាបារាំងបើស្រាវជ្រាវភាសាបារាំងអត់មានទៅស្រាវជ្រាវភាសាយួនទៅយួននេះមិនដែលទៅសេបឡំទេចិនណាវាយដើម្បីបង្ខំឲ្យយួនដកទ័ពចេញពីកម្ពុជាពីព្រោះតែយួនវាយកូនចៅរបស់គាត់យួនវាយកូនចៅរបស់ចិនគឺប៉ុលពតប៉ុន្តែចិនបរាជ័យដោយសារតែវាយលូកចូលជ្រៅពេកចូលបន្ទាក់របស់យួនស្លាប់ទាហានអស់ស្បៀងច្រើនក៏ឈប់វាយយួនហើយក៏ឧបត្ថម្ភប៉ុលពតពីក្រោយខ្នងណែលែងឧបត្ថម្ភផ្ទាល់ហើយដើម្បីឲ្យប៉ុលពតធ្វើចលនាតស៊ូជាមួយនឹងហ៊ុនសែនប៉ុន្តែនៅក្នុងកំឡុងពេលនោះចិនជាអ្នកកាងចិននៅរុស្ស៊ីជាអ្នកកាងកៅអីរបស់ប៉ុលពតមិនមែនអាមេរិកទេអាមេរិកផ្នែកមួយនៅក្នុងចំណោមនោះប៉ុន្តែអ្នកដែលឥឡូវយើងសួរមើលឃើញទេហ៊ុនសែនគ្រប់គ្រងរយួនចិនគ្រប់គ្រងប៉ុលពតចិនមហាអំណាចរឿងអីដែលចិនវាស្ដកកៅអីអង្គការសហប្រជាជាតិឲ្យទៅហ៊ុនសែនវាអត់ទេចិនវាត្រូវទៅការពារកូនចៅចិនគឺប៉ុលពតអញ្ចឹងអ្នកដែលការពារអាពតអ្នកដែលឧបត្ថម្ភប៉ុលពតគឺចិនអ្នកដែលនៅក្រោយប៉ុលពតសម្រាប់ខ្មែរប្រជាជន3លានអ្នកក៏ចិនអ្នកដែលការពារកៅអីអង្គការសហប្រជាជាតិប៉ុលពតបន្តតស៊ូប្រឆាំងជាមួយហ៊ុនសែនក៏ចិនហើយក៏ទៅបោកគេដល់ណាឯកសារប្រិយមិត្តប្រិយមិត្តបើមើលអក្សរខ្មែរអត់មានគេបកប្រែទេទៅមើលបារាំងបើអត់បារាំងទៅមើលអង់គ្លេសអត់អង់គ្លេសទៅមើលយួនច្បាស់បងអាទីសៃនឹងយួនរវាងជាតិខាន់សវណ្ណអានឹងគឺច្បាស់ហ្មងបោកទេអពតប្រកាសប្រឆាំងអាមេរិកសងប់អពតនេះដែរវាទៅគ្រប់គ្រងអាមេរិកដែរទៅគ្រប់គ្រងមនុស្សទៅប្រឆាំងជាមួយខ្លួនបងប្អូនយើងគិតមើលហើយណាមួយទៀតប៉ុលពតគឺកុម្មុយនីសតាអាមេរិកវាលើកកម្ពស់តែប្រជាធិបតេយ្យតាមែនគ្នាវាហ្មងមែនគ្នាអាមេរិកឯណាអាមេរិកគ្រប់គ្រងតែសម្ព័ន្ធមិត្តប្រជាធិបតេយ្យទេប៉ុលពតមែនប្រជាធិបតេយ្យណាប្រជាធិបតេយ្យនេះឈ្មោះនឹងឈ្មោះថាកម្ពុជាប្រជាធិបតេយ្យប៉ុន្តែវាសម្លាប់មនុស្សបាទអញ្ចឹងថ្ងៃនេះប្រិយមិត្ត
សូមចប់នៅប្រធានបទទី2តែតំណេះបកស្រាយប្រធានបទបាទយើងឈានចូលទៅដល់របៀបរៈទី3គឺសំណួរចម្លើយនិងផ្សេងផ្សេងបាទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតគុណ Chiller ទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះបាទអញ្ចឹង Ferdinand Chan តើលោកដឹងទេហេតុអ្វីហ៊ុនសែនសពថ្ងៃមិនមានរដ្ឋធម្មនុញ្ញអូយើងកុំទៅខ្វល់ឥឡូវនេះគឺយើងធ្វើចលនារួមគ្នាដើម្បីបញ្ចប់ជនផ្ដាច់ការនេះបើកណាជនផ្ដាច់ការនៅអំណាចប្រមូលផ្ដុំគឺនៅហើយអំណាចប្រមូលផ្ដុំក្តាស់វាអត់ចេះធ្វើសកម្មភាពដោយខ្លួនវាទេវាទាល់តែមនុស្សណាអញ្ចឹងក្តាស់ទ្រឹស្ដីវាអត់សំខាន់ទេដូច្នេះយើងកុំផ្ដោតលើទៅសំណួរសួរថាហេតុអីបានវាអញ្ចេះហេតុអីបានវាអញ្ចោះអានឹងគឺជារឿងដែលឥតន័យឥតប្រយោជន៍ទាល់តែសោះបាទហេងលីវគ្គលោកគ្រូតារាស្រាតខោហ៊ុនសែនបាទសូមបញ្ជាក់ម្ដងទៀតមានប្រិយមិត្តខ្លះថាណែសូនតារាវិភាកដូបៃខ្ញុំសូមប្រកាសម្ដងហើយម្ដងទៀតចំពោះប្រិយមិត្តដែលមិនទាន់បានដឹងសូនតារាអត់មែនមិនមែនជាអ្នកវិភាកឯករាជ្យទេណែមីសនីឡៅមកហៃកឹមសុខណែឬក៏អ្នកផ្សេងទើបជាអ្នកវិភាគឯករាជ្យសូនតារាគឺជាអ្នកស្រាតខោហ៊ុនសែននិងអពូលភ្លើងគឺជាអ្នកប្រយុទ្ធរបស់គណៈបកសង្គ្រោះជាតិណាលីប៊ុនណាសូនតារាដល់ម៉ោងឃោសនាបោកលុយគេហើយខ្មាស់គេជាងស្រាតខោដើរទៀតអាមួយពាក់វ៉ែនតាអបើឈឺចាប់ជាមួយនឹងការបោកលុយណាក៏គួរតែមានន័យថាគាត់ឆ្លាញ់ពីត្រឹមត្រូវប្រិយមិត្តការបោកប្រាស់គឺជារឿងទុច្ចរិតមនុស្សដែលឈឺចាប់ជាមួយនឹងការបោកប្រាស់គឺជារឿងល្អយើងត្រូវលើកទឹកចិត្តបើកណាគាត់ពោលពាក្យបោកមកលើយើងមានន័យថាគាត់ច្បាស់ជាស្អប់ខ្ពើមអ្នកបោកអ្នកភូតកុហកបោកវាមានអំពើពុករលួយហើយបានថាចឹងបើយោងតាមគំវិសនាគាត់និយាយនឹងត្រូវហើយគាត់ថាមិនបាច់ចាំមានអង្គភាពប្រឆាំងអំពើពុករលួយទេមើលតែមន្ត្រីរដ្ឋាភិបាលប្រាក់ខែប្រមាណហើយឡានមួយសិតតែ10 20ម៉ឺនដុល្លារចែកកូនម្នាក់មួយផ្ទះវិឡាមួយ4 5លានចាប់ទៅវាអត់ខុសទេណាហើយយើងមើលហ៊ុនសែននិងក្រុមគ្រួសាររបស់គាត់នេះធ្វើនយោបាយនាយករដ្ឋមន្ត្រីប្រាក់ខែប្រមាណទោះជាការរកស៊ីក៏ដោយអញ្ចឹងបើសិនជាពួកគាត់ស្អប់ខ្ពើមអំពើបោកប្រាស់ទុច្ចរិតយ៉ាងពិតប្រាកដមែនគាត់ត្រូវតែស្អប់ខ្ពើមការបោកប្រាស់ដែលនាំឲ្យគ្រោះថ្នាក់ដល់ជាតិហើយប៉ុន្តែរឿងអីគាត់ទៅគាំទ្រហ៊ុនសែនរឿងអីគាត់មើលមិនឃើញគាត់អាចឆ្លើយសំណួរនឹងបានទេសំណួរថាតើមន្ត្រីទាំងអស់ភាកច្រើនណែដែលមានប្រាក់ខែមិនដល់1000ដុល្លារផងណាមានឡានមានវិឡារាប់លានដុល្លារមានដីរាប់ហិកតា
តើពួកគេបានពីណាមកវាមិនបានអំពីការពុករលួយនេះស្រីម៉ៅលួយលួយជាតិលួយជាតិគឺលួយអ្នកដែលចោតសូនតារាហ្នឹងដែលជេរសូនតារាថាបោកប្រាស់ហ្នឹងណាតាមពិតពួកគាត់អត់ទេនេះមនុស្សដែលត្រូវបានគេបោកទេដែលអាចពោលពាក្យយ៉ាងដូចនោះបានអញ្ចឹងសារនេះគឺមានន័យថាអញ្ចឹងនេះគឺល្អវាមិនមែនជាបញ្ហាអីទេបាទប៉ុន្តែឥឡូវយើងសួរមើលយ៉ាងបើសិនជាពួកគាត់ស្អប់ការបោកប្រាស់ពួកគាត់ធ្វើការប្រៀបធៀបទេរវាងសូនតារាបោកឧទាហរណ៍ថាខ្ញុំបោកទៅចុះខ្ញុំនៅទៅផ្ទះនេះទៅមានដែរពីណាផ្ញើលុយមកខ្ញុំមករាជសីនៅរដ្ឋចម្ប៉ាអីទាំងអស់ហ្នឹងគឺគាត់មានដែរផ្ញើលុយមកខ្ញុំខ្ញុំនៅផ្ទះតើហ្នឹងហើយខ្ញុំបងប្អូននៅទូទាំងពិភពលោកបាទគណៈបកគេចិញ្ចឹមតើគណៈបកអ្នកគ្រប់គ្រងបាទប្រជាជននេះនឹងឲ្យបាយឲ្យទឹកហូបទៅបាទជួនកាលហ្នឹងក៏នៅគាត់ថាវាអត់ដាច់បាយដាច់ទឹកអត់ដាច់អគិសនីគ្មានលុយគ្មានកាក់អីទេអាហ្នឹងនោះបាទហើយបើនៅទីណាក៏បានដែរដោយបាក់សៃឲ្យតែមានខ្មែរមានផ្ទះខ្ញុំអាចតដេកបានដល់ទាំងអស់ឲ្យមានតែហ៊ុនសែននិងគណៈបកប្រជាជនហ៊ុនម៉ាណែតនេះទេដែលមកត្រូវរត់ចូលរូងភ្នំខ្លាចគេដេញគុកគេបាតកម្មដេញគុកបើសូនតារាអត់ទេដល់ទៅណាក៏បានដែរទៅអាមេរិកក៏បានទៅអូស្ត្រាលីក៏បានទៅកាណាដាក៏បានដែរអត់ចេះខ្វះផ្ទះអត់ចេះអីទេអាហ្នឹងមួយឥឡូវយើងមើលឧទាហរណ៍ថាណាចាំជួបើខ្ញុំបោកមែនក៏វាអត់គ្រោះថ្នាក់អីដែរមិនយ៉ាងមកខ្ញុំបោកពួកអ្នកបារាំងតាពួកបារាំងគេមានការហូបចុកមកគីគ្រាន់ដឹងថាសូនតារាបោកគេឈប់ឲ្យបោកទៅចប់ហើយណាគេមិនល្ងើណាអើបើខ្ញុំបោកអ្នកអូស្ត្រាលីមកខ្ញុំទៅអូស្ត្រាលីឬខ្ញុំបោកអ្នកអាមេរិកបើអ្នកអាមេរិកដឹងយ៉ាងច្រើនគេឈប់ឲ្យបោកទៅយើងដេកទៅហើយស្រុកនេះកុំភ័យបងប្អូនការងារច្រើនណាស់ឲ្យតែមានកម្លាំងណាឲ្យតែមានសិទ្ធធ្វើការការងារច្រើនណាស់ខ្លាចតែអត់មានកម្លាំងទេមែនទេគ្រាន់តែយើងធ្វើការឈឺពីការក៏គេមានលុយពីការដែរខ្ញុំប្រាប់ថាអញ្ចឹងទៅណាអញ្ចឹងបើសិនជាខ្ញុំបោកអ្នកអាមេរិកឬក៏អ្នកបារាំងឧទាហរណ៍បោកមែនគឺអត់មានគ្រោះថ្នាក់ទេប្រជាជនកម្ពុជាអត់មានបានអីណាអត់មានទៅបញ្ហាបាត់វិបត្តិសេដ្ឋកិច្ចជួបការងារនៃបំផ្លាញព្រៃឈើអស់រ៉ែដាច់ទឹកដាច់ភ្លើងឯណាប៉ុន្តែបើហ៊ុនសែនបោកក៏នឹងគ្រោះថ្នាក់ណាហ៊ុនសែនបោកគឺយ៉ាងម៉េចលួយជាតិពុករលួយហ្នឹងវានាំឲ្យផ្លូវធ្វើ5ឆ្នាំវា5ខែខូចខ្ទេចណាវានាំឲ្យសមុទ្រត្រូវលុបវានាំឲ្យបឹងដែលជាសម្បត្តិធនធានធម្មជាតិរបស់ប្រជាជនហ្នឹងត្រូវបាត់វានាំឲ្យគ្រឿងញៀនហ្នឹងសាយភាយអយុត្តិធម៌សង្គមវានាំឲ្យអ្នកតូចតាចអត់អំណាចរងគ្រោះឈឺចាប់អត់ការងារបោកប្រាស់អត់ការងារធ្វើវានាំឲ្យប្រជាជនរាប់លានអ្នកចាក់ចេញពីប្រទេសបើហ៊ុនសែនបោកគឺធ្វើឲ្យសង្គមជាតិវិនាសបើសូនតារាបោកយ៉ាងច្រើនគេដឹងកញ្ញៅគេឈប់ឲ្យបោកខ្លួនឯងដើរដេកតាមចៅផ្លូវតែប៉ុណ្ណឹងអត់មានបញ្ហាទេកុំព្រួយបារម្ភរឿងសូនតារានោះឥឡូវយើងមើលអ្នកដឹកនាំបោកគ្រោះថ្នាក់ណាស់ណាដូចប៉ុលពតបើដើរខុសងាប់មនុស្សបើដើរត្រូវរងរឿងសូនតារាបើដើរខុសងាប់ទៅសូនតារាហើយបើដើរត្រូវក៏មានទៅសូនតារាហ្នឹងអញ្ចឹងបើគាត់ស្អប់អ្នកបោកមានន័យថាខួរក្បាលរបស់គាត់ល្អហើយមិនយូរមិនឆាប់គាត់នឹងដើរផ្លូវត្រូវវិញពីព្រោះបើគាត់ប្រៀបធៀបការបោកប្រាស់តាមរយៈដែលខ្ញុំនិយាយអំបញ្ញមិញហ្នឹងណាសេងធីរ៉ាតើមួយណាវាគ្រោះថ្នាក់ជាងប្រិយមិត្តខ្ញុំមិនមែននៅស្រុកខ្មែរទេបើនៅស្រុកខ្មែរក៏ដូចគ្នាដែរដឹងតែនៅនឹងបោកប្រាស់ឃើញទេ
យើងក៏គេប្តឹងទៅឲ្យគេចាប់ទៅបើគេមិនចង់ប្តឹងទេគេប្រយ័ត្នគេប្រកាសទៅខ្ញុំមានបបាក់ណែបើគេដឹងថាខ្ញុំបោកប្រាស់នៅបារាំងនៅអាមេរិកគឺគេឈប់រវីរវល់ជាមួយខ្ញុំទៅខ្ញុំដាក់ដេកតាមចានផ្លូវទៅចប់ហើយវាមានស្អីអត់មានគ្រោះថ្នាក់អីទេងាប់ក៏ខ្ញុំរស់ក៏ខ្ញុំបើតើបើហ៊ុនសែនបោកប្រាស់ណែប្រិយមិត្តមិនមែនងាប់ហ៊ុនសែនឬហ៊ុនសែនទេណែបើហ៊ុនសែនបោកប្រាស់រស់ហ៊ុនសែនងាប់ប្រជាជនងាប់ប្រទេសជាតិបាទសុភ័ក្រសូវប៉ុលពតគាត់ល្អជាងមួយនោះព្រោះប៉ុលពតហ៊ានវាយយួនទោះយ៉ាងណាក៏ដោយកុំគ្រប់គ្រងដែលការសម្លាប់នោះហ្នឹងហើយប៉ុលពតល្អអាក្រក់ដល់ខ្ញុំអត់គ្រប់គ្រងមានប្រិយមិត្តខមមិនថាហេលោកគ្រូអានេះនិយាយចឹងប៉ុលពតមិនសម្លាប់មនុស្សទេមានអ្នកនៅពីក្រោយខ្នងមានយួនយួនក៏ដោយឥឡូវយួនប្រើហ៊ុនសែនឥឡូវយួនប្រើសមរង្ស៊ីចុះមែនទេចិនហើយនឹងយួនប៉ុន្តែរបបយើងហ្នឹងវាគ្រប់គ្រងវាអត់កើតកុំបន្ទោសគេមែនទេឥឡូវយួនទៅឲ្យឡាវសម្លាប់មិនក៏យួនឡាវអត់សម្លាប់គេឡាវហ្នឹងយួនកាន់កាប់ហ៎ខ្លួនយើងវាទី1បានជាគេបញ្ជាបានហេមកពីយើងហ្នឹងវាអនុញ្ញាតឲ្យមេរោគនឹងវាចូលមែនទេខ្លួនឯងដឹកនាំប្រទេសគុំទៅបន្ទោសបរទេសទី1បន្ទោសខ្លួនឯងទី1អាបរទេសហ្នឹងទី2យើងរាល់ថ្ងៃនេះយើងបន្ទោសចិនទី2តើយើងបន្ទោសហ៊ុនសែនទី1ដែលទៅអនុញ្ញាតឲ្យចិនសម្រាមចូលកម្ពុជាណែអញ្ចឹងប្រិយមិត្តទោះជាប៉ុលពតនឹងអ្នកណានៅក្រៅខ្នងឬក៏កញ្ចប់សិលអីក៏ដោយគុំទៅលើកទឹកចិត្តអាការកាប់សម្លាប់ប៉ុលពតជាគិតកោបាត់រក្រិតប្រល័យពូជសាសប្រឆាំងមនុស្សជាតិផោះតាងគឺឃើញជាក់ស្ដែងភ្នែកទោះជាអ្នកណានៅពីក្រៅឬមិនពីក្រៅក៏ដោយយើងអត់ត្រូវថាប៉ុលពតល្អទេប៉ុលពតគឺជាប្រល័យពូជសាសគឺជាឧក្រិដ្ឋជនសម្លាប់មនុស្សអានឹងយើងត្រូវថាអញ្ចឹងបងថាការពិតនេះអញ្ចឹងបានតែខ្ញុំប្រាប់ប្រិយមិត្តថាចេះគុំថាឡើយហ៊ុនសែនសុំបីតែប៉ុលពតក៏មានអ្នកគ្រប់គ្រងដែរយើងឃើញទេគាត់ខ្ញុំនិយាយមិញមានអ្នកទៅកាន់ជើងប៉ុលពតខ្ញុំអត់កាន់ជើងទេប្រិយមិត្តអារឿងការសម្លាប់មនុស្សការរំលោភមនុស្សដឹកនាំប្រទេសនាំឲ្យប្រទេសខ្លួនធ្លាក់ចូលក្នុងដំណាក់កាលហ្នឹងណាគឺខ្លួនឯងជាអ្នកដឹកនាំត្រូវតែទទួលខុសត្រូវអារឿងបរទេសចិនអារឿងបរទេសយួនវានៅពីក្រោយខ្នងគឺដោយសារតែអ្នកឯងវាអញ្ចឹងឯងបាទអឹមសាមគ្គីដើមខ្មែរដើម្បីប្រជាធិបតេយ្យប្រវត្តិសាស្ត្របញ្ជាក់ថាកុម្មុយនីសយួនចិននិងបរិវារបាទស្អាតហ្នឹងគឺសម្លាប់ខ្មែរវានៅចូលរួមវានៅពីក្រោយខ្នងមែនទេដូចជប៉ុនណាដូចអាមេរិកណាដូចជាប្រទេសយួនសង្គ្រាមយួននេះហ្នឹងអាហ្នឹងខាត់មកគេគ្រប់ហូជីមិញដោយសារហូជីមិញជាអ្នកផ្សះផ្សាវៀតណាមខាងជើងនិងវៀតណាមខាងត្បូងឲ្យទៅតែមួយបញ្ចប់សង្គ្រាមគេមិនទៅបន្ទោសអាមេរិកទេគេមិនទៅលើកអាមេរិកជាវីរភាពរបស់គេទេគេលើកហូជីមិញហេតុអីចំណុចនេះខ្ញុំថាបាញ់មិញចឹងអញ្ចឹងរឿងប្រទេសយួនចប់សង្គ្រាមវាមិនមែនដោយសារអាមេរិករុស្ស៊ីទេដោយសារតែយួននឹងវាបែកបាក់អញ្ចឹងបើមានហូជីមិញគាត់ណែបង្រួបបង្រួមយួនឲ្យទៅតែមួយអានឹងជាវរៈបរិសដែលគេដាក់រូបថតហើយនឹងវាអញ្ចឹងឯងអញ្ចឹងនរណាដឹកនាំអ្នកនោះទទួលខុសត្រូវប៉ុលពតជាមេឃាតកប្រល័យពូជសាសន៍ឧក្រិដ្ឋជនឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគឺមិនអាចប្រកែកបានទេបាទទោះជាណានៅក្រៅខ្នងក៏ដោយពុទ្ធិច័ន្ទអឹមណាទីសេងទីសេងបាទហ៊ុនសែនប្រិយមិត្តនៃឌីសៃហាមានអ្នកសិល្បៈអីណានេះទេនេះដូចក្នុងនោះដូចមានមុខចន្ទ្រធីអីសង្ស័យអ្នកសិល្បៈអីដែរទេណែណាអត់ឃើញចូលមើលចូលមើលមិញដូចបាត់ទៅណាបាទឌីសៃហាមិនបានខ្ញុំសួររកទេតែងមិនបាច់តែងទេយើងណែរ៉េបបត
រួមរ៉េបបត់រួមវងក៏បានរួមឌីស្កូក៏បានបាទរួមនៃរ៉េបក៏បានបត់ដែលសម្ដេចតែជួជេណាមានអាកុកមានអាចបាក់បាទមានអន្តះបាញ់មានអញមានលុយអញអញ្ចឹងណាក្រោយមកទៀតសរុបសេចក្តីមកយើងដាក់ថាសូមលោកគ្រូអ្នកគ្រូអប់រំសិស្សឲ្យមានសិលធម៌និងគុណធម៌យកអាហ្នឹងទៅខ្ញុំថាណាបាទមកចន្ទរធីក៏ថាកំពុងរមើយើងណែធ្វើកម្មវិធីនឹងទៅល្បីហើយសម្រាប់រំវងចូលឆ្នាំហេតុអីដើម្បីប្រជាជនកម្ពុជាទូទាំងប្រទេសស្អប់អំពើអគុណធម៌អសិលធម៌ហើយហ៊ុនសែនគឺជានិមិត្តរូបនៃអំពើអគុណធម៌និងអសិលធម៌ដែលប្រជាជនមិនត្រូវយកគំរូតាមហើយត្រូវតែបញ្ចប់ណាអឺនរតចម្ប៉ាបើទទួលយក EBA បាទEBA គឺជារឿងជាតិហ៊ុនសែនអត់ខ្វល់ប៉ុន្តែទៅខ្វល់រឿងក្រមគ្រួសារសំរស៊ីក៏មិនដែលនិយាយទេគាត់មិនដែលនិយាយគាត់មិនដែលដឹកនីគាត់មិនដែលទៅគិតអារឿងក្រមគ្រួសាររឿងបុគ្គលឯកជនអ្នកនឹងទុកសក់វែងខ្ញុំជួបសំរស៊ីឲ្យតែពេលប្រជុំសឹងតែជួបគាត់ក៏មិនដែលនិយាយឲ្យខ្ញុំកាត់សក់ផងទោះជាគាត់ថាយ៉ាងជឿនគាត់ច្រើនតែសួរគាត់មិនដែលទៅនិយាយថាអូយតារាអីសក់វែងអាក្រក់អានោះរឿងបុគ្គលខ្ញុំតាថងតារែងទុកពុកមាត់ចឹងគាត់មិនដែលទៅថាចឹងទេណែណាណែណាចង់ស្លៀកសពុតទៅជួបគាត់ក៏បានគាត់មិនដែលទៅប្រកាន់នេះទេបាទមែនទេមនុស្សស្រីទៅស្លៀកខោមនុស្សប្រុសស្លៀកសពុតគាត់មិនដែលទៅគិតថាហេតារាឯងនឹងជើងសក់ហេតារាឯងសក់វែងហេណែនេះគាត់មិនដែលទៅគិតថាតារាឯងមិននៅកំឡោះយូរអត់មានប្រពន្ធអាក្រក់ហ៎ហេតារាឯងនឹងគាត់មិនដែលទៅខ្វល់រឿងហ្នឹងទេគាត់មិនដែលទៅនិយាយរឿងគាត់និយាយតែពីរឿងណាដែលថាធ្វើម៉េចដើម្បីឲ្យប្រទេសជាតិយើងវារស់សង្គ្រោះចេញពីការបំផ្លិចបំផ្លាញជាតិរឿងឲ្យសំរងស៊ីក៏ទៅនិយាយថាហ៊ុនសែនកូនអ្នកនេះហ៊ុនម៉ាណែតកូនអនុខសំស៊ីមិនដែលនិយាយទេមិនត្រឹមតែមិនដែលនិយាយណាខ្ញុំស្គាល់គាត់គាត់មិនដែលទៅនឹកនីរឿងចឹងចឹងផងអត់ដែលនឹកនីទេបងប្អូនហើយមិនកុំជឿខ្ញុំបងប្អូនតាមមើលដោយខ្លួនឯងទៅតាំងពីបងប្អូនស្គាល់សំរងស៊ីមកតើសំរងស៊ីដែលទៅមោម៉ៅក្តៅក្ហាយទៅជេរបចោទៅប្តឹងទៅផ្ដាល់ទៅខ្វល់ទៅខ្វាយរឿងអ្នកទៅជេរគាត់ដែរអ្នកទៅវាយប្រហាគាត់ដែរសំបីតែហ៊ុនសែនជេរពូជគាត់ជាឪពុកគាត់គាត់គ្រាន់តែនិយាយថាហ៊ុនសែនគាត់តបទៅវិញទៅគេថាមនុស្សអត់ពូជត្រូវហើយអត់សិលធម៌មនុស្សអគុណធម៌អសរោះហ្នឹងគាត់និយាយវាត្រូវហើយណាចុះអ្នកគណៈបកប្រជាជនកាត់តសំរងស៊ីជេរសំរងស៊ីគំរាមបាញ់សំរងស៊ីក៏គោកសំស៊ីក៏មិនដែរតតក៏មិនដែរចូលចិត្តទៅដាក់ផងពីព្រោះអីរឿងបកគលគាត់មួយស្លាប់ហើយនឹងរស់គឺជារឿងសំរងស៊ីប៉ុន្តែអ្វីដែលសំរងស៊ីគិតគឺប្រជាជនគឺប្រទេសជាតិមួយទាំងមូលខ្ញុំនិយាយនេះណាច័ន្ទវាសនាខ្ញុំឲ្យបងប្អូនទៅមើលទាំងអស់គ្នាទៅមិនជឿខ្ញុំទេហើយបើខ្ញុំនិយាយខុសអានឹងជេរខ្ញុំវិញមកបើខ្ញុំដែរលោកគ្រូនិយាយយ៉ាងអត់ត្រូវទេសំរងស៊ីគាត់ធ្លាប់និយាយរឿងបកគលអ្នកនេះប្រពន្ធចុងអ្នកនេះប្រពន្ធដើមហ្នឹងអ្នកនោះសក់វែងអ្នកនោះសក់ខ្លីអ្នកនេះកូនចុងអ្នកនោះអ្នកនោះមានប្តីមួយអ្នកនោះមានប្តីពីរអ្នកនោះកាហើយលែងហ៊ូអាចឹងខ្ញុំសុំទោសខ្ញុំនិយាយរឿងនេះតិចចុះបើមានមិត្តភក្តិខ្ញុំណាបើមានមិត្តភក្តិខ្ញុំនៅទីនេះគាត់មើលគាត់អាចធ្វើជាសាក់សីខ្ញុំមិនមែនថានិយាយអញ្ចឹងមកលើកតម្កើងខ្លួនឯងទេគាត់ទៅចរិតខ្ញុំដូចចរិតលោកប្រធានសំស៊ីដូចតំណែងមួយកន្លែងផ្សេងទៀតខ្ញុំមិនដឹងទេដូចត្រង់ថាខ្ញុំអត់ចេះនិយាយរឿងបុគ្គលហើយនរណាជួបខ្ញុំណាអ្នកណាជួបខ្ញុំបដាលឃើញខ្ញុំនិយាយរឿងបុគ្គលពួកម៉ាក់ខ្ញុំមានប្តីប្រពន្ធវាឆ្លោះគ្នាក៏មានថាលែងលះក៏មានជួបខ្ញុំ
ខ្ញុំមិនដែលមាត់មួយម៉ាត់ខ្ញុំមិនដែលថាម៉េចអាប្រពន្ធឯងអត់ដែលដើរតួធ្វើសម្របសម្រួលខ្ញុំមិនដែលនិយាយថាម៉េចអាប្តីឯងខ្ញុំមិនដែលសោះបងប្អូននៅក្នុងនេះណាខ្ញុំមានមិត្តច្រើនណាស់មិត្តភ័ក្ដិរបស់ខ្ញុំតាំងពីវិទ្យាល័យមហាវិទ្យាល័យនៅចលនានិស្សិតអីណាគេមានគេហៅទៅសម្របសម្រួលប្រជុំថាខ្ញុំអត់ដែលគិតទេពួកអានឹងខ្ញុំគិតថាវាជាជីវិតឯកជនបើមានមិត្តភ័ក្ដិខ្ញុំនៅមើលទៅនេះណាហើយបើមានខ្ញុំនិយាយខុសមានយកវីដេអូខ្ញុំទៅកាត់តហ្នឹងផុសហើយឲ្យគេហែកគេខ្ញុំបើថាសូនតារានឹងចូលចិត្តទៅនិយាយរឿងបុគ្គលប្តីប្រពន្ធគេខ្ញុំអត់ចូលចិត្តសោះបងប្អូនណាប្តីប្រពន្ធអ្នកណាអីអ្នកណាលែងគ្នាអ្នកណាមិនម៉ាយអ្នកណាកំមុំខ្ញុំអត់ចូលចិត្តសោះមកហើយពួកម៉ាក់ខ្ញុំមិត្តភ័ក្ដិខ្ញុំគឺជាសាក់សីអ្នកដែលមើលក្នុងនេះដឹងតាំងមិនមែនឥឡូវតាំងពីដើមមកមិត្តភ័ក្ដិខ្ញុំខ្ញុំមានមួយចិត្តស្និទ្ធឃើញនេះមានដូចគ្នាប្តីប្រពន្ធឆ្លោះគ្នាលែងដែរប៉ះបើថាជួបខ្ញុំខ្ញុំដែរនិយាយមួយម៉ាត់អត់លុបដៃណែដោះឲ្យដោះទៅអត់មានពាក់ពលលើកលែងតែលើកលែងតែយ៉ាងម៉េចលើកលែងតែគេសួរបើគេសួរខ្ញុំឲ្យយោបល់ប៉ុន្តែយោបល់របស់ខ្ញុំមិនយោបល់ហេតុទេយោបល់ហេតុផលឲ្យជម្រើសដល់គេតែបើគេអត់សួរអត់សុំទេអានឹងគឺខ្ញុំអត់ដែលទៅលុបដៃអីទាំងអស់អារឿងបកគលគឺអញ្ចឹងមកបាទរដ្ឋចម្ប៉ាដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍គឺត្រូវបដូរមេដឹកនាំដាន់ដូណាសំរងស៊ីត្រសៃប្រសាទតាំងពីកំណើតចឹងមានឯធ្វើប្រកាន់គាត់ណាបើសំស៊ីប្រសៃប្រសាទហើយហ៊ុនសែនត្រូវកំទេចមនុស្សប្រសៃប្រសាទហ៊ុនសែនហ្នឹងប្រសៃប្រសាទកូរ៉េប្រសៃប្រសាទត្រូវគុណនឹងពីហ៎ណាសរសៃប្រសាទគេនិយាយចេះមិនមែនត្រសៃប្រសាទទេណែសៃខ្មែរត្រូវមកបើយើងភាសានិយាយអាចខុសបានណានាណាក៏ខុសដែរអង់គ្លេសក៏ដោយបារាំងក៏ដោយបាទខ្ញុំមិនដែលប្រកាន់ទេខ្មែរអង់បារាំងក៏ដោយអង់គ្លេសក៏ដោយយេត្រូវវិជ្ជាទេខ្មែរយើងក៏ដូចគ្នាដែរភាសាគេបែងចែកភាសានិយាយពីថាភាសាសរសេរបើយើងសរសេរបើខុសក៏ខុសឲ្យស្ដៀងស្ដៀងមកកុំឲ្យខុសឆ្ងាយពេកត្រសៃភាសាដែរនឹងខុសណាលើកតម្កើងភាសាទីមកប៉ុន្តែបើនិយាយនិយាយថាមិនក៏បានដែរមកប៉ុន្តែគាត់ខ្ញុំចង់ថាចេះអើបើសំរងស៊ីសរសៃប្រសាទតាំងពីកំណើតទេហ៊ុនសែនទៅប្រកាន់អីសំស៊ីវ៉ៃមើលនេះហ៊ុនសែនទៅប្រកាន់មនុស្សឆ្កួតហ្នឹងបើហ៊ុនសែនប្រកាន់មនុស្សឆ្កួតហ៊ុនសែនហ្នឹងបីដាឆ្កួតហ្នឹងអតិរិទ្ធឆ្កួតតែហ្មងបាទច័ន្ទប៊ុនធឿនលោកសនតារាខុសលោកសនតារាខុសត្រង់ចំណុចនេះចំណុចអីបាទចំណុចអីខុសត្រង់ចំណុចនេះមិត្តភក្តិខ្ញុំដឹងណាខ្ញុំដែរទៅថាវិណាខ្ញុំអត់ចង់ចិត្តទេខ្ញុំអត់បើគេនិយាយខ្ញុំស្ដាប់តែបើឲ្យគេទៅសួរខ្ញុំដែរសួរទេរឿងគ្រូសាស្ត្រហើយអ្នកណាដែលនិយាយប្រាប់ខ្ញុំអីណាអត់មានធ្លាយទេអ្នកឯងនិយាយនិយាយទៅបាទខ្ញុំមិនដែរទៅនិយាយប្រាប់ណាតទៅនឹកឃើញរឿងថាអូអារឿងចេះរឿងចុយអត់អលីងទេមកអ្នកដែលមិត្តភក្តិខ្ញុំគឺស្គាល់ខ្ញុំច្បាស់អារឿងនឹងមួយមែនទេអាចំណុចនេះបានជាមនុស្សដែលគេຕົកចិត្តគេຕົកចិត្តកិច្ចការសំខាន់សំខាន់នេះគេនិយាយប្រាប់សូនតាមកចឹងពួកប្រាប់ខ្ញុំទៅវាអត់មានទៅបែកធ្លាយអីទៅណាទេគឺខ្ញុំវាអត់សំខាន់ពីព្រោះមុននឹងនិយាយខ្ញុំទៅគិតថាអាហ្នឹងវាចាំបាច់អត់វាសំខាន់អត់វាមានប្រយោជន៍អត់បើខ្ញុំគិតថាសារណាមួយរឿងអីមួយណានិយាយទៅវាអត់សំខាន់វាអត់ប្រយោជន៍វាអត់ចាំបាច់ខ្ញុំអត់និយាយទេបើរឿងកំ្លែងខ្ញុំនិយាយឲ្យសោយទៅវាកើតទៅជាប្រយោជន៍គូក្បាលប៉ុន្តែបើរឿងដែលនាំឲ្យទៅអពមង្គលនេះខ្ញុំមិនដែលទៅនិយាយទេបាទអបតតផ្លោកបាទហ៊ុនសែនអធិរាជមហាសែនថោកអវនវងមេងសនតារាប្រាប់គេទៅថាខ្មែរក្រហមបាទពីខ្មែរក្រហមអូអានឹងយើងដឹងហើយ
បាទនឹងខ្ញុំធ្លាប់និយាយច្រើនដងហើយបាទអមអានីសាលុនខមារីកិនវុទ្ធីពុតប្រិយមិត្តយើងសូមពីរសំណួរទៀតគឺបញ្ចប់តែម្ដងវុទ្ធីពុតសួស្ដីក្មួយអារាមីងគិតមើលទៅថាសង្គ្រោះជាតិឈប់និពន្ធបទចម្រៀងតបតក្រុមក្បត់ជាតិបាទសង្គ្រោះជាតិប្រយុទ្ធមិនដកដៃដរាបណាទាល់តែប្រទេសត្រូវបានសង្គ្រោះដរាបណាតែរបបជន់ផ្ដាច់ការត្រូវបានបញ្ចប់បើអត់ទេមិនចោះចូលមិនចោះចាញ់គ្មានអ្វីអមតៈទេសំខាន់ស្មារតីហ៊ុនសែនគាត់អាយុ70ឆ្នាំទៅហើយយើងមិនត្រូវបោះបង់ទាញកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងកូរ៉េខាងជើងឡើយបាទបាទកៅសុជាតិសម្ដេចនាយកហ៊ុនសែននិយាយមិនចេះខុសអញ្ចឹងបាទច័ន្ទអន្តនាអាសំរងស៊ីមនុស្សល្អត្រឹមត្រូវបាទអ្នកអភិរក្សខេមរៈអក្សរសាស្ត្រវប្បធម៌ជាតិលោកតារាអាចបញ្យលបានទេថាហេតុអ្វីហេតុអ្វីលោកទុកសក់បាទខ្ញុំនិយាយច្រើនដងហើយគឺកាន់ទុកលោកប្រធានកម្មសខាបាទដរាបណាលោកប្រធានកម្មសខាដោះលែងអានឹងខ្ញុំនឹងកាត់សក់សក់នេះគឺជាការកាន់ទុកគឺជាភស្តុតាងមួយដែលបញ្ជាក់ពីរង្វាស់នឹងចម្ងាយនៃការឃុំឃាំងលោកប្រធានកម្មសខាខ្លះគេសួរថាអេយកគេកាន់ទុកគេកោសក់ហើយចុះអាម៉េចបានជាសូនតារាកាន់ទុកទុកសក់កោសក់គេកាន់ទុកមនុស្សស្លាប់ណាអានេះទុកសក់វែងគេកាន់ទុកមនុស្សរងទរណកម្មអយុត្តិធម៌មនុស្សខ្លះគេទុកពុកមាត់ចឹងទៅបាទដូចជាឡៅបង្ហៃក៏ធ្លាប់ទុកពុកមាត់ណានឹងគឺជាការតាំងចិត្តគឺជាឆន្ទៈជារឿងបកគលអានឹងវាមិនជាបញ្ហាទេសក់សូនតារានេះនឹងកាត់នៅថ្ងៃណាដែលលោកប្រធានកម្មសខាមានសេរីភាពពេញលេញពិតប្រកបសេរីភាពពេញលេញពិតប្រកបមិនមែនមានន័យថាសេរីភាពដែលស្ថិតនៅក្នុងការភ្ជុងឬការតាមព្យាបាទតាកកាតាមឃ្លាំមើលរបស់ហ៊ុនសែនទេគឺសេរីភាពពេញលេញពិតប្រកបដែលคล้ายទៅជាដៃគូប្រកួតរបស់ហ៊ុនសែនគេតែងតែសួរខ្ញុំថាហេលោកគ្រូគេសួរប្រច្រាស់វិញហើយខ្ញុំក៏ឆ្លើយប្រមាថប្រិយមិត្តយល់មិនយល់នឹងជារឿងរបស់ប្រិយមិត្តគេថាលោកគ្រូចុះបើសិនជាណែកម្មសុខាគាត់ជាប់10ឆ្នាំអីទៅ20ឆ្នាំអីទៅអញ្ចឹងសក់លោកគ្រូមិនដល់កប៉ែគូទេខ្ញុំក៏ឆ្លើយវិញយ៉ាងខ្លីថាខ្ញុំជឿជាក់ថាហ៊ុនសែននឹងចប់មុនសក់ខ្ញុំធ្លាក់ដល់ខ្នងតែប៉ុណ្ណឹងយល់រាងណាក៏យល់តែចប់បាទប្រិយមិត្តសូមសំណួរចុងក្រោយឲ្យយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទបាទសេងសំហាងតារាមិនដូចសោយសភាពទេម៉ែមិនដូចសោយសភាពបាទសោយសភាពគឺជាកញ្ចះរបស់ហ៊ុនសែនសូនតារាគឺជាអ្នកប្រយុទ្ធជាដៃគូប្រកួតរបស់ហ៊ុនសែនខុសគ្នាណែទោះជាហ៊ុនសែនមិនចាត់ទុកសូនតារាជាដៃគូប្រកួតក៏ដោយប៉ុន្តែការពិតណាស់ទូរទស្សន៍សូនតារាល្បីសុខសាយទូទាំងប្រទេសកម្ពុជាជាងទូរទស្សន៍និងវិទ្យុ50ប៉ុស្តិ៍របស់ហ៊ុនសែនសំបីតែសោយសភាពបោកចូលគ្នាជាមួយជុំកសលបោកចូលគ្នាជាមួយឈឹមផលវិរុណនិងអ្នកវិភាកបណ្ឌិតបណ្ឌិតជាមួយនឹងសុកទូចជាច្រើនរូបដតីទៀតរបស់គណៈបកប្រជាជនបោកបញ្ចូលគ្នាផ្សាយផ្ទាល់មួយឆ្នាំក៏មិនមានចំនួនអ្នកមើលសុខសាយដោយការផ្សាយផ្ទាល់របស់សូនតារាឡើយអញ្ចឹងទោះជាហ៊ុនសែនមាត់មិនចាត់ទុកថាសូនតារាគឺជាអ្នកប្រយុទ្ធជាមួយហ៊ុនសែនមិនមែនជាអ្នកអោនក្បាលឲ្យហ៊ុនសែនប្រើក៏ហ៊ុនសែនញញើតសូនតារារួចជាស្រេចទៅហើយបាទញញើតទៅលើការស្រាតខោតែប៉ុណ្ណោះបើរឿងអំណាចឥទ្ធិពលនេះខ្ញុំគ្មានទេ
គឺឲ្យប្រជាជនយល់ដឹងថាហ៊ុនសែនបោកបាទអឺ G Cheng Lim សំរងស៊ីមនុស្សប្រកបដោយលក្ខណៈសម្បត្តិល្អការពិតបាទអឺប្រិយមិត្តណាឥឡូវនេះអស់សំណួរហើយប្រិយមិត្តដោយសារតែពីវេលាមានកំណត់សីហាប្រជាជនមិនមានការថ្លែងណាមួយមិនដែលទេមិនដែលសំស៊ីមិនដែលនិយាយទេបាទសំរឿងចិត្តចឹងរឿងថោកទាបរឿងអត់ថ្លៃថ្នូររឿងនិយាយរឿងបកគលនេះណាបងគង់នៅអត់ទេបាទកៅសុជាតិគឺវាអត់មានបញ្ហាទេបាទចឹងសំសំណួរចុងក្រោយបាទអឺស្រីមុំច័ន្ទបាទលោកគ្រូតារាខុសត្រង់ស្រាត់ខោហ៊ុនសែននេះសូមគ្រាន់តែរូតខោហ៊ុនសែនបានហើយកុំស្រាត់ខោគាត់នេះមានអ្នកមកខាត់ទៀតអ្នកមកខាត់ហ្នឹងចិត្តបន់ណាស់មិនចឹងគាត់វាខ្មាស់គេពេកមែនទេហ៊ុនសែនចាញ់ស្រីមុំច័ន្ទណាស្រីមុំច័ន្ទគ្រាន់តែគេស្រាត់ណាគាត់មានសេចក្តីថ្លៃថ្នូរខ្ពង់ខ្ពស់គាត់មិនហ៊ានទាំងយកភ្នែកមើលខ្ទប់ផងចុះចំណែកអ្នកដើរស្រាតនេះអ្នកដើរស្រាតនឹងមិនចេះខ្មាស់គេដើរពេញផ្សារយល់តែខ្លួនឯងចេះបាំងកាយហ៊ុនសែនណាគាត់ដើរស្រាតគាត់យល់ថាខ្លួនគាត់ចេះបំបាំងកាយហើយតាមពិតមែនទេមូលហេតុដែលគេអត់អើពើគេអត់មើលឃើញហ៊ុនសែនដើរស្រាតនឹងណាដោយសារតែគេខ្ពើមអញ្ចឹងសុំបីច័ន្ទស្រីមុំច័ន្ទនឹងគាត់ខ្ពើមទៅហើយគាត់សុំតែមករូតបានហើយក៏មកស្រាតពេកមិនចឹងថាវិសយភ្នែកតែសំខាន់ហ៊ុនសែនគឺដើរស្រាតតើនរណាស្រាតខោទូនីតិរបស់សោនារាគឺអត់មានអីទេគឺស្រាតខោហ៊ុនសែនណាថមមីសាន់នឹងជាអំពូលភ្លើងអត់មានអីលើសពីនឹងទេហើយហ៊ុនសែនគាត់ខ្លាចណាស់ហ៊ុនសែនគាត់ខិតខំប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយវិសុទូរទស្សន៍ដើម្បីធ្វើជាខោបិទបាំងភាពនៃអក្រក់របស់គាត់បានការបោកប្រាស់របស់គាត់ដល់សោនតារាទៅស្រាតហើយទោះជាគាត់មិនចាត់ថាជាដៃគូប្រកួតជាអ្នកប្រយុទ្ធក៏ដោយប៉ុន្តែការពិតគឺហ៊ុនសែនញញើតនឹងទូរទស្សន៍សោនតារាបាត់ទៅហើយអញ្ចឹងអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះចំណុចការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សោនតារាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតប្រុកចិត្តវលៈល័យចំណុចនិងប្រិយមិត្តជាច្រើនរូបដតៃទៀតអានីសាលូណាអាមេរិកិនយើងជួបគ្នាសារជាថ្មីនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី